KTR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនិងខ្ញុំផលិការួមជាមួយសាការីផ្សាយសំឡេងវិទ្យុខ្មែរប៉ុស្តិ៍សូមគ្រប់នឹងជម្រាបសួរលោកស្រីនិងនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ14រោចខែកដិកឆ្នាំម្សាញ់បច្ចស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃអាទិត្យទី1ខែធ្នូគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តារឿងរួមមានគម្រោងចំណាយប្រាក់ទៅលើក្បួនបាតកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិប្រារព្ធធ្វើនៅទីក្រុងភ្នំពេញនិងខេត្តសៀមរាបការសួរដេញដោលស្ដីអំពីធម្មយាត្រាសិទ្ធិយាត្រារួមទាំងអង្គការសង្គមស៊ីវិលនិងសកម្មជនសិទ្ធិមនុស្សចូលរួមក្នុងទិវាបុណ្យសិទ្ធិមនុស្សថ្ងៃទី10ខែធ្នូឆ្នាំ2013ដែលចាប់ផ្ដើមពីថ្ងៃទី1តទៅបទយកការស្ដីអំពីប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីនៅភូមិឡពាងក្នុងខេត្តកំពង់ឆ្នាំងកំពុងប្រឈមមុខនឹងបញ្ហាដាច់ស្បៀងអាហារកិច្ចសម្ភាសស្ដីអំពីព្រះសង្ឃគ្រីស្ទគង់ត្រូវបានហៅថាព្រះសង្ឃ7មករាចានឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់លិខិតមិត្តអ្នកស្ដាប់ពីប្រទេសបារាំងភាគទី1លំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានគម្រោងចំណាយប្រាក់ទៅលើក្បួនបាតកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិប្រារព្ធធ្វើនៅទីក្រុងភ្នំពេញនិងខេត្តសៀមរាបលោកថាច់បញ្ញាសូមជូនព័ត៌មានពុស្ដាសេចក្តីអំពាវនាវរបស់គណៈបក្សសង្គ្រោះជាតិចុះពីថ្ងៃទី29ខែវិច្ឆិកាបានឲ្យដឹងថាគណៈបក្សសង្គ្រោះជាតិនឹងរៀបចំប្រមូលផ្ដុំប្រជាពលរដ្ឋនៅរាជធានីភ្នំពេញនិងខេត្តសៀមរាបនៅថ្ងៃទី10ខែធ្នូដើម្បីអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិក្រៅពីនេះគណៈបក្សសង្គ្រោះជាតិរៀបចំការជួបជុំប្រជាពលរដ្ឋរៀងរាល់ថ្ងៃអាទិត្យចាប់ពីថ្ងៃទី15ខែធ្នូទៅដើម្បីទាមទាររកយុត្តិធម៌ជូនម្ចាស់ឆ្នោតនៅភាពមិនប្រក្រតីក្រោយការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាកន្លងទៅគណៈបក្សសង្គ្រោះជាតិក៏អំពាវនាវដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសចូលរួមផ្ដល់ជាកម្លាំងកាយចិត្តនិងថវិកាឬសម្ភារៈទៅតាមសមានចិត្តដើម្បីឲ្យការប្រមូលផ្ដុំមហាជននិងការរៀបចំធ្វើមហាបាតកម្មអហិង្សាប្រព្រឹត្តទៅដោយជោគជ័យលោកយ៉ាំបញ្ញរិទ្ធអគ្គនាយករដ្ឋបាលរបស់គណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍ថានៅក្នុងថ្ងៃដែលរៀបចំធ្វើក្បួនបាតកម្មអហិង្សានៅថ្ងៃទី10ខែធ្នូនេះគឺចំនឹងថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិគណៈបក្សសង្គ្រោះជាតិនឹងរៀបចំជួបជុំនៅរាជធានីភ្នំពេញពេលព្រឹកដែលមានលោកប្រធានសមរង្ស៊ីនិងលោកអនុប្រធានកឹមសុខាចូលរួមដល់ថ្ងៃរសៀលនឹងទៅបន្តធ្វើនៅខេត្តសៀមរាបដើម្បីប្រជាពលរដ្ឋនៅក្នុងខេត្តមួយចំនួនងាយស្រួលក្នុងការចូលរួមមានដូចជាខេត្តប្រាសវិហារឧត្តរមានជ័យសៀមរាបបាត់ដំបងកំពង់ធំលះនិងលាក់បានមានឱកាសចូលរួមសម្ដែងមតិអបអរសាទរថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិនិងបង្ហាញពីឆន្ទៈចង់បានដំណោះស្រាយរកភាពអយុត្តិធម៌ក្រោយការបោះឆ្នោតលោកយ៉ែមបញ្ញរិទ្ធបានបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិមិនអាចបញ្ជាក់តួលេខថាត្រូវចំណាយថវិកាប្រមាណទៅលើក្បួនបាតកម្មអហិង្សានោះទេក៏ប៉ុន្តែលោកថាបើមានប្រជាពលរដ្ឋចូលរួមច្រើនត្រូវការចំណាយច្រើនលោកបញ្ជាក់ទៀតថាកន្លងមកដោយមានការឧបត្ថម្ភពីប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសពិសេសប្រជាពលរដ្ឋនៅក្រៅប្រទេសដែលបានជួយមកធ្វើឲ្យក្បួនបាតកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិបានប្រកបដោយជោគជ័យយើងមិនអាចជាទូលេខឲ្យពិតប្រាកដច្បាស់លាស់ក៏ប៉ុន្តែនៅពេលដែលមានទំហំនៃការចូលរួមច្រើនយើងត្រូវការចំណាយច្រើនទៅលើការរៀបចំទាំងនៅភ្នំពេញទាំងនៅសៀមរាបក៏ប៉ុន្តែមួយរយៈកន្លងផុតមកដោយជាខ្ញុំធ្លាប់បានជំរាបជូននេះដោយសារការចូលរួមពីបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ដូចជាក្នុងប្រទេសគាត់បានជួយឧបត្ថម្ភខ្មែរនៅក្រៅប្រទេសលោកបតិគាត់នៅឆ្ងាយមែនក៏ប៉ុន្តែគាត់នៅតែនឹកគិតស្រឡាញ់ប្រទេសជាតិហើយលោកនៅតែចូលរួមគាំទ្រគណៈបក្សសង្គ្រោះជាតិយ៉ាងខ្លាំងក្លាជាទីបំផុតទោះជាយ៉ាងណាក្បួនបាត
កម្មរបស់គណៈបក្សសង្គ្រោះជាតិនៅពេលកន្លងមកបានទទួលការឧបត្ថម្ភចូលរួមពីប្រជាពលរដ្ឋខ្មែរទាំងកម្លាំងកាយចិត្តនិងថវិកាក្នុងការទាមទាររដ្ឋយុត្តិធម៌ហើយលើកនេះគណៈបក្សសង្គ្រោះជាតិនៅតែមានសង្ឃឹមថានឹងមានការចូលរួមពីប្រជាពលរដ្ឋខ្មែរយ៉ាងច្រើនកកកថែមទៀតដើម្បីចូលរួមរកដំណោះស្រាយនៅភាពមិនប្រក្រតីក្រោយការបោះឆ្នោតជូនជនរួមជាតិខ្ញុំថៃបញ្ញាវិសុខខ្មែរប៉ុស្តិ៍ KPR ភ្នំពេញចាប់ព័ត៌មាននៅនឹងខ្ញុំជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកការជិះពីស្រុកខ្ញុំមករស់នៅស្រុកអាមេរិកគឺជាការឆ្លងកាត់ដ៏លំបាកមួយខ្ញុំមិនចេះភាសាអង់គ្លេសសោះខ្ញុំមានអារម្មណ៍នឹកស្រុកកំណើតនិងមានអារម្មណ៍ឯកកោក្រៅពីបានរស់នៅស្រុកអាមេរិកដំបូងខ្ញុំនៅតែចងចាំរឿងអតីតកាលនិងសុបិនអាក្រក់ពីសម័យសង្គ្រាមខ្ញុំហូបមិនបានសម្រានមិនលក់ពេលខ្លះទៀតខ្ញុំយំដោយពុំមានមូលហេតុសោះចឹងស្ងាត់ចឹងយកខ្ញុំច្រើនតែគិតអំពីស្រុកកំណើតខ្ញុំមិនអាចធ្វើការងារអ្វីផ្សេងទៀតបានសោះខ្ញុំមានអារម្មណ៍នឿយហត់អស់កម្លាំងចិត្តខ្លាំងនិងមិនអាចធ្វើការសម្រេចចិត្តប្រចាំថ្ងៃបានខ្ញុំមិននិយាយប្រាប់នរណាម្នាក់ថាតើខ្ញុំមានអារម្មណ៍យ៉ាងដូចម្ដេចខ្ញុំមានអារម្មណ៍ខ្មាស់អៀនចិត្តខ្លាំងកូនប្រុសខ្ញុំសូមឲ្យខ្ញុំទៅជួបពេទ្យចិត្តសាស្ត្រដែលជាគ្រូពេទ្យព្យាបាលជំងឺផ្លូវចិត្តខ្ញុំបានដឹងខ្លួនថាមានជំងឺស្បាក់ PTSD នៅពេលដែលខ្ញុំបានទៅពិនិត្យរួចវាមិនមែនជាកំហុសខ្ញុំទេដែលខ្ញុំខ្លាចទៅជាបែបនេះឥឡូវនេះខ្ញុំទទួលបានជំនួយដោយខ្ញុំត្រូវការនិងអារម្មណ៍កាន់តែស្រស់ថ្លាឡើងខ្ញុំរីករាយនឹងជីវិតខ្ញុំដល់ទៀតជាមួយប្រព័ន្ធនិងកូនខ្ញុំឧបត្ថម្ភថវិកាដោយខំទីតាមរយៈសេចក្តីស្នើសុំលេខ63នៃច្បាប់ស្តីពីសេវាកម្មសុខភាពផ្លូវចិត្តដែលអនុម័តដោយអ្នកបោះឆ្នោតចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការសាកសួរដេញដោលរបស់លោកពេជ្រសវណ្ណទៅនាយកព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលចុះទៅតាមខេត្តស្ដីអំពីធម្មយាត្រានិងសិទ្ធិយាត្រារួមទាំងអង្គការសង្គមស៊ីវិលនិងសកម្មជនសិទ្ធិមនុស្សចូលរួមក្នុងទិវាបុណ្យសិទ្ធិមនុស្សថ្ងៃទី10ខែធ្នូឆ្នាំ2013ដែលចាប់ផ្ដើមពីថ្ងៃទី1តទៅដែលមានលោកសវណ្ណរិទ្ធីនៅខេត្តកំពតលោកទៀងសច្ចៈស្ថិតនៅខេត្តពោធិ៍សាត់និងលោកអិតសខាស្ថិតនៅក្នុងខេត្តកំពង់ស្ពឺចាត់ចង់ដឹងថាតើការសាកសួរដេញដោលរបស់លោកពេជ្រសវណ្ណទៅកាន់នាយកព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍មានអត្ថន័យនិងខ្លឹមសារយ៉ាងណាសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជំរាបសួរលោកស្រីអ្នកនាងកញ្ញាដែលនិយមស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីថ្ងៃនេះក្រុមការងាររបស់វិទ្យុខ្មែរប៉ុស្តិ៍បានចុះទៅផ្ទាល់ទៅនៅខេត្តកំពតដើម្បីតាមដាននៅព្រឹត្តិការណ៍ដែលមានសង្គមស៊ីវិលនិងព្រះសង្ឃបានធ្វើធម្មយាត្រាពីខេត្តកំពតមកទីក្រុងភ្នំពេញដើម្បីឲ្យបងប្អូនជ្រាបច្បាស់នៅបញ្ហានេះខ្ញុំបាននឹងតាក់ទងទៅតាមខ្សែទូរស័ព្ទចំពោះលោកសវណ្ណរិទ្ធីដែលបានយកព័ត៌មានផ្ទាល់នៅខេត្តកំពតនោះបាទសូមជម្រាបសួរលោកសវណ្ណរិទ្ធីបាទសូមជម្រាបសួរលោកពេជ្រសវណ្ណបាទខ្ញុំសូមសួរថានៅពេលដែលលោកដល់ខេត្តកំពតនឹងឃើញថាការធម្មយាត្រាធម្មសិទ្ធិបានធ្វើដំណើរចាប់ពីម៉ោងប្រមាណដល់ម៉ោងប្រមាណហើយការធ្វើធម្មយាត្រានេះក្នុងគោលបំណងអ្វីបាទអរគុណនៅចំនួននេះជាមកសូមជម្រាបសួរពីមិត្តភក្តិជខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ទីមេត្រីធម្មយាត្រាដែលចាប់ផ្ដើមចេញពីខេត្តកំពតនេះគឺចាប់ផ្ដើមនៅម៉ោង8ឆ្ពោះទៅកាន់ទីក្រុងភ្នំពេញប៉ុន្តែរយៈពេលដែលបានរៀបចំក្នុងការធ្វើដំណើរនោះគឺមានរយៈពេល10ថ្ងៃហើយនៅក្នុងនោះដែរការធ្វើដំណើរនោះគឺមានការចូលរួមពីខាងបណ្ដាញប្រព័ន្ធឯករាជ្យដើម្បីយុត្តិធម៌ក្នុងនោះក៏មានការចូលរួមពីសហគមន៍សមាគមបណ្ដាញសហព័ន្ធសហជីពនិងក្រុមអង្គការសង្គមស៊ីវិលផ្សេងៗទៀតនោះដើម្បីបង្ហាញជាក្បួនធម្មយាត្រានិងសិទ្ធិយាត្រាហើយគោលបំណងនៃការបង្ហាញជាក្បួននោះគឺដើម្បីផ្សព្វផ្សាយអប់រំអំពីសិទ្ធិមនុស្សនិងហើយក្នុងនោះដែរក៏មានការពន្យល់ទៅកាន់ប្រជាពលរដ្ឋឲ្យដឹងថាឲ្យទៅពីចិត្តទាំងចិត្តរៀនជីវិតក្តីទាំងចិត្តលក្ខខណ្ឌនៅខាងក្តីហើយក៏មានក្នុងនោះដែរក៏មានប្រសងធ្វើធម្មទេសនាដីអំពីពុទ្ធសាសនាផងដែរហើយមួយទៀតគឺគោលបំណងនោះគឺដើម្បីអបអរសាទរនៅខួបលើកទី64នៃសិទ្ធិមនុស្សអន្តរជាតិបាទលោកសវណ្ណរិទ្ធីសូមបញ្ជាក់ថាតើព្រឹកនេះមានប្រជាពលរដ្ឋហើយក៏ដូចជាសហគមន៍សមាគមអង្គការការរដ្ឋាភិបាលនឹងមានប្រមាណអ្នកដែលបានចូលរួមបាទយើងស្រុកទាំងអស់នៅតាមនៅក្បួនដែលរៀបចំចេញផ្លូវជាលេខ3ចេញពីចំណុចទីលំហែក្រុងកំពតខេត្តកំពតនោះគឺស្រុកទៅប្រហែលទៅនឹងចំនួន100នាក់ហើយចង់ជម្រាបជូននៅពេលមុនថាផងដែរថាការដើរជាក្បួនធម្មយាត្រានិងសិទ្ធិយាត្រានោះគឺមិនមែននៅផ្លូវជាលេខ3ទេគឺនៅក្នុងនោះក៏មានចេញមកពីផ្លូវជាលេខ1គឺចាប់ពីចំណុចទីរួមស្រុកចន្ទ្រាខេត្តស្វាយរៀងហើយផ្លូវជាលេខ4នោះគឺចេញពីភូមិអមរាំងស្រុកស្ពងខេត្តកំពង់ស្ពឺ
ហើយចំណែកផ្លូវជាតិតាមគឺចាប់ផ្ដើមក្បួនចេញពីក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់និងមួយទៀតនោះគឺផ្លូវជាតិលេខ6ចាប់ផ្ដើមចេញពីក្រុងកំពង់ធំខេត្តកំពង់ធំឆ្លងមកកាន់រាជធានីភ្នំពេញទាំងអស់បាទបាទលោកសវណ្ណធីសូមលោកបញ្ជាក់ឲ្យបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសឲ្យបានដឹងឮផងថាតើនៅពេលដែលធ្វើធម្មយាត្រានៅព្រឹកមិញនេះតើមានកងកម្លាំងមានសមត្ថកិច្ចឬក៏ខាងអាជ្ញាធរដែនដីនេះមានការរំខានទេបាទបាទអរគុណលោកពេជ្រវណ្ណនៅចំនួននេះខ្ញុំចង់ជម្រាបជូននៅពេលនេះថាផងដែរថាសម្រាប់អាជ្ញាធរយើងត្រូវការថានៅពេលដែលសង្គមស៊ីវិលមិនថាធ្វើដើម្បីក្នុងការទាមទាររកសិទ្ធិអ្វីទេគឺតែងតែមានថាអាជ្ញាធរនោះមកទូនាំមករៀបរៀងមកទប់ស្កាត់ជារឿយៗហើយចំណែកសម្រាប់ការដែលជាក្បួនរបស់ព្រះសង្ឃហើយនិងសង្គមស៊ីវិលក៏មានអាជ្ញាធរមកទូនាំទៅច្បាប់ទៅទម្លាប់ទូរកលិខិតអនុញ្ញាតចិត្តបេសកកម្មអីឲ្យធ្វើឲ្យមានការមិនទៅជារលូនទៅមុខដោយសារតែមានអាជ្ញាធរនឹងចាក់ទូទៅច្រើនកន្លែងកាលពីយុគមិញនៅពេលដែលសង្គមស៊ីវិលហើយនឹងប្រសាំងមកដល់ទីតាំងដែលត្រូវសម្រាប់ត្រង់នឹងបំរុងនឹងចេញនៅព្រឹកនេះហ្នឹងក៏មានអាជ្ញាធរគេមកទូនាំរហូតដល់មានកន្លែងខ្លះហ្នឹងម៉ោង12យប់បានអាចនឹងសម្រាប់បានដោយសារតែមានការមកទូនាំទៅលើកំផែងពីនេះពីនោះព្រោះយើងបានក្រាបថាអាជ្ញាធរប្រទេសកម្ពុជាតែតែធ្វើការរំខានតែធ្វើការគម្រាមកំហែងផិតទៅចំពោះសកម្មភាពរបស់សង្គមស៊ីវិលក្នុងការទាមទាររកសិទ្ធិបានលោកសវណ្ណធីសូមបញ្ជាក់បន្តិចថាតើនៅពេលដែលធ្វើធម្មយាត្រានៅពេលព្រឹកនេះនឹងតើមានប្រជាពលរដ្ឋចេញមកអបអរសាទរឬក៏យ៉ាងម៉េចដែរហើយជាពិសេសការឧបត្ថម្ភគាំទ្រពីម្ហូបអាហារឬក៏ដូចជាថ្នាំពេទ្យនឹងតើការធម្មយាត្រានឹងបានអ្វីជាឧបត្ថម្ភនោះបាទលោកពេជ្រវណ្ណនៅក្នុងនោះដែរយើងឃើញក្បួនធម្មយាត្រានៅពេលដែលកាត់ទីប្រជុំជនដែលមានប្រជាពលរដ្ឋរស់នៅច្រើនតៗយើងបានឃើញប្រជាពលរដ្ឋបានចេញមកអបអរសាទរឈរមើលហាក់សម្ដែងនៃការគ្រប់គ្រងហើយក៏មានប្រជាពលរដ្ឋខ្លះបានយកទឹកនឹងមកឲ្យប្រសងនឹងជួយប្រោះព្រំសេរីទូស្ដីដោយតែខ្មែរទាំងហៅថាស្រោចទឹកនោះហើយសម្រាប់អាជីវករវិញក៏បានជួយជាទឹកសុទ្ធហើយក្នុងនោះក៏មានទឹកក្រូចជាភេសជ្ជៈផ្សេងៗផងដែរបានហើយអ្នកដែលជំនួយធំនៅក្នុងការដង្ហែក្បួននោះគឺបើតាមមានទទួលបានព័ត៌មានគឺខាងអង្គការតិចមូលនីកាដូបាទលោកសវណ្ណធីនៅចុងបញ្ចប់នេះតើលោកមានពាក្យអ្វីបន្ថែមទៀតទេបាទខ្ញុំចង់ជម្រាបបន្ថែមតិចទៀតថានៅក្នុងការហែជាក្បួននោះគឺគេបានឃើញប្រជាពលរដ្ឋរួមទាំងប្រសងនិងអង្គការសង្គមស៊ីវិលហ្នឹងគឺម្នាក់គឺមានការជំនឿប្រតិបត្តិណាហើយនិងជំនឿប្រជាជាតិកម្ពុជាហើយក៏មានការកម្មជាបដាដែលប្រទេសថាមានសិទ្ធិភាពទៅមានសន្តិភាពហើយនៅក្នុងនោះដែរអ្វីដែលខ្ញុំបានទទួលជាសេចក្តីប្រកាសរបស់សង្គមស៊ីវិលរួមគ្នានោះគឺបានធ្វើចំណាប់អារម្មណ៍នោះគឺបានខ្ញុំបានឃើញខ្ញុំបានចាប់អារម្មណ៍ថាតាំងពីឆ្នាំ2004ប្រធានបទនៃការគ្រប់គ្រងនោះនិងយុទ្ធធរនោះគឺនៅតែមិនទាន់បានផ្ដល់ជូនទាំងក្រុងដោយរដ្ឋាភិបាលដែលគ្រប់គ្រងដោយគណៈបព្វជិជននោះឡើយហើយរឿងមួយទៀតខាងទីយុគមិញនៅក្នុងក្រុងពោធិ៍សាត់ខាងនៅពេលដែលក្រុមធម្មយាត្រាបានទៅដល់វត្តមួយដែលគេបានព្រមព្រៀងពីមុននោះថាឲ្យជួយសម្រាប់នៅក្នុងសាលាខណ្ឌហើយប៉ុន្តែបែរជាត្រូវបានខាងអ្នកគ្រប់គ្រងវត្តមិនឲ្យក្រុមបណ្ដាប្រជាពលរដ្ឋនិងប្រសងនេះចូលទៅទងនៅចូលទៅសម្រាប់នៅក្នុងសាលាខណ្ឌទេបានពេញចេញមកក្រៅវិញហើយក្បួននោះក៏បានមកសម្រាប់នៅក្រោមកាលជាតង់កទូគ្នានោះក្រោមដើមឈើជំនួសនៅចេញពីសាលាខណ្ឌនេះវិញបាទសូមអរគុណលោកសវណ្ណធីដែលបានរៀបរាប់យ៉ាងក្បោះក្បាយដើម្បីឲ្យមតិជាតិនិងអន្តរជាតិជាពិសេសបងប្អូនខ្មែរនៅក្រៅស្រុកដែលកំពុងតែតាមដាននៅសកម្មភាពរបស់អង្គការសង្គមស៊ីវិលក៏ដូចជាព្រះសង្ឃនិងសកម្មជនដីធ្លីដែលកំពុងតែធ្វើធម្មយាត្រាដើរមកពីក្រុងភ្នំពេញបាទឥឡូវខ្ញុំសូមជម្រាបលាលោកបាទលោកពេជ្រវណ្ណនៅពេលដែលមានព័ត៌មានថ្មីទាក់ទងនឹងក្បួនធម្មយាត្រាខ្ញុំនឹងធ្វើសេចក្តីរាយការណ៍បន្ថែមហើយនៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកពេជ្រវណ្ណបាទបន្ទាប់ពីខ្ញុំបាទពេជ្រវណ្ណសួរដេញដោលទៅអ្នកយកព័ត៌មានឲ្យវិទ្យុខ្មែរប៉ុស្តិ៍នៅខេត្តកំពតឥឡូវនេះខ្ញុំបាទបានតាក់ទងទៅក្រុមការងាររបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលមានលោកទៀងសច្ចៈបានចុះទៅផ្ទាល់ជាមួយនឹងព្រះសង្ឃក៏ដូចជាអង្គការសង្គមស៊ីវិលមានប្រជាពលរដ្ឋក៏ដូចជាក្រុមសិទ្ធិមនុស្សនៅខេត្តពោធិ៍សាត់ឥឡូវនេះដើម្បីឲ្យបងប្អូនជ្រាបច្បាស់ឥឡូវខ្ញុំបាទនៅលើខ្សែទូរស័ព្ទនេះខ្ញុំជួបនឹងលោកទៀងសច្ចៈបាទសូមជម្រាបសួរលោកទៀងសច្ចៈបាទសូមជម្រាបសួរលោកពេជ្រវណ្ណបាទលោកទៀងសច្ចៈខ្ញុំបានដឹងថាលោកឥឡូវនេះកំពុងតែនៅជាមួយនឹងធម្មយាត្រារបស់
ក្រុមអង្គការសង្គមស៊ីវិលនៅខេត្តពោធិ៍សាត់ហ្នឹងឥឡូវហ្នឹងខ្ញុំសូមការអនុញ្ញាតសួរលោកតើប្រជាពលរដ្ឋបានចូលរួមហ្នឹងមានប្រមាណអ្នកហើយធ្វើដំណើរហ្នឹងចាប់ពីត្រង់ណាដល់ណាហើយមានសកម្មភាពអ្វីខ្លះបាទសូមជួយបាទសូមជម្រាបថាឥឡូវនេះគឺម៉ោង11ហើយខ្ញុំកំពុងតែស្ថិតនៅក្នុងវត្តសាមគ្គីសភ័ណ្ឌដែលស្ថិតនៅក្នុងភូមិតាកៅភូមិបឹងកន្ទួតស្រុកបកោខេត្តពោធិ៍សាត់បាទឃើញថាមានប្រជាពលរដ្ឋគាត់ចូលរួមច្រើនចំប្រកបឃើញមួយថាជា100អ្នកជាងដែលមកពីសហព័ន្ធសហជីពសេរីកម្មករនិងអង្គការសង្គមស៊ីវិលផ្សេងៗក្នុងនោះរួមទាំងបណ្ដាញព្រះសង្ឃឯករាជ្យផងដែរបាទឃើញថាធម្មយាត្រានេះប្រព្រឹត្តទៅដោយរលូនដែលយើងបានហាយចេញពីខេត្តពោធិ៍សាត់បាទគោលបំណងនៃធម្មយាត្រានេះគឺមាន3ចំណុចដែលសំខាន់គឺទី1គឺធ្វើឡើងដើម្បីផ្ដល់នូវការយល់ដឹងឬផ្ដល់នូវការអប់រំដល់ប្រជាពលរដ្ឋបាទអំពីសិទ្ធិសេរីភាពជាសកលដែលក្នុងដំណើរធម្មយាត្រានៅតាមដងផ្លូវនេះព្រះសង្ឃនិងពុទ្ធបរិស័ទដែលគាត់បានធ្វើធម្មយាត្រាគាត់មានការដើរចែកជាសភៅដែលតាក់ទងទៅនឹងសិទ្ធិរបស់អង្គការសហប្រជាជាតិសភៅនេះមានដូចជាសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិអំពីអ្នកការពារសិទ្ធិមនុស្សនិងអនុសញ្ញាស្តីអំពីសិទ្ធិកុមារជាដើមបាទហើយគោលបំណងទី2នោះគឺធ្វើធម្មយាត្រានេះដើម្បីប្រកាសការដល់ថ្នាក់ដឹកនាំឲ្យបានយល់ដឹងអំពីទុក្ខលំបាករបស់ប្រជាពលរដ្ឋនិងសេចក្តីប្រកាសរបស់ពួកគាត់គឺពិសេសគឺគាត់ទាមទារឲ្យមានការគោរពសិទ្ធិសេរីភាពដល់ប្រជាពលរដ្ឋផ្សេងបាទហើយនៅក្នុងចំណុចទី2នេះដែរគឺថាគាត់ជំរុញឲ្យថ្នាក់ដឹកនាំនឹងផ្ដល់នូវយុត្តិធម៌ដល់ប្រជាពលរដ្ឋនិងធ្វើការបម្រើដល់ប្រជាពលរដ្ឋយ៉ាងពិតប្រាកដគោលបំណងទី3ក្នុងដំណើរធម្មយាត្រានេះគឺដើម្បីឲ្យប្រជាពលរដ្ឋនឹងយកសេចក្តីទុក្ខលំបាករបស់ពួកគាត់មកចងនៅលើដើមចេកនេះតែដើមចេកនេះគេរៀបចំទុកនៅលើឡានមួយគេចងដើមចេកនេះហ្នឹងមានន័យថាបើសិនជាប្រជាពលរដ្ឋណាគាត់មានសេចក្តីទុក្ខលំបាកគាត់អាចសរសេរជាលិខិតអក្សរនៅលើក្តារសៀវភៅឬកំណាត់ផ្សេងៗតាមមធ្យោបាយផ្សេងៗមកចងនៅលើដើមចេកនេះបាទដើមចេកនេះថាគេសម្គាល់ទុកនៅលើឡាននេះហើយតាមការនេះទៀតសោតដល់ពេលដែលដល់ថ្ងៃទី10នៅថ្ងៃទី10ជាថ្ងៃប្រពៃទិវាសិទ្ធិមនុស្សជាសកលនេះគេនឹងយកដើមចេកនេះទៅដាក់នៅក្នុងរដ្ឋសភាដើម្បីឲ្យតំណាងរាស្ត្រជាប់ឆ្នោតនឹងបានយល់អំពីទុក្ខលំបាករបស់ប្រជាពលរដ្ឋបាទលោកទៀងសច្ចៈនៅពេលដែលក្រមធម្មយាត្រាសិទ្ធិយាត្រាដែលអញ្ជើញចេញពីខេត្តពោធិ៍សាត់ហ្នឹងតើមានឧបសគ្គអ្វីមករារាំងដែរដូចជាក្រមមានសមត្ថកិច្ចក៏ដូចជាអាជ្ញាធរបាទឃើញថាទុក្ខលំបាករបស់គាត់ហ្នឹងគឺការប្រយុទ្ធមិញនេះគឺគាត់បានចូលទៅស្នាក់នៅក្នុងវត្តមួយនៅក្នុងទីរួមខេត្តពោធិ៍សាត់នោះព្រះសង្ឃដែលដឹកនាំដោយលោកគ្រូបុត្របន្ទិញដែលជាប្រធានព្រះសង្ឃឯករាជ្យហ្នឹងគាត់បានទៅស្នាក់នៅក្នុងវត្តមួយនៅក្នុងទីរួមខេត្តនោះប៉ុន្តែគេអត់ពុំអនុញ្ញាតឲ្យព្រះអង្គនិងពុទ្ធបរិស័ទដែលចូលរួមក្បួនខែធម្មយាត្រានេះបានស្នាក់នៅក្នុងសាលាឆាន់ទេគេមិនអនុញ្ញាតទេគេឲ្យតាក់ទងទៅខាងក្រសួងធម្មការរហូតមកតាក់ទងទៅអនុគុណនឹងច្បាច់នឹងដល់ទីរួមខេត្តប៉ុន្តែក្រោយមកគេបានសម្រេចបិទសោសាលាឆាន់ទាំងស្រុងដែលប្រជាពលរដ្ឋអះអាងថាតាមទម្លាប់ធម្មតាគឺគេមិនដែលបានបិទសោសាលាឆាន់ទេទើបនឹងយប់នេះទេតែមានភូតហេតុថាក្រុមបណ្ដាញបន្តឯករាជ្យនិងអង្គការសង្គមស៊ីវិលជាង10នេះបានចូលរួមដើម្បីនឹងហាធម្មយាត្រាប៉ុន្តែគេត្រូវបានបិទចាក់សោសាលាឆាន់មិនឲ្យពួកគាត់ចូលសម្រាននៅក្នុងនោះទេដូច្នេះពួកគាត់ក៏ត្រូវបានសម្រាននៅខាងក្រៅវត្តនៅក្រោមដើមឈើជាទីសាធារណៈនឹងបាទលោកទៀងសច្ចៈសូមឲ្យលោកទៀងសច្ចៈរៀបរាប់អំពីករណីដែលយើងបានធម្មយាត្រាក៏ដូចជាសិទ្ធិយាត្រាដែលធ្វើដំណើរពីខេត្តពោធិ៍សាត់មកដល់ក្រុងភ្នំពេញហ្នឹងតើគេមានគម្រោងប្រមាណថ្ងៃហើយដើររយៈពេលក្នុងមួយថ្ងៃប្រមាណគីឡូដែរបាទសូមបញ្ជាក់ថាការធ្វើធម្មយាត្រានេះបើតាមគម្រោងរបស់ព្រះសង្ឃបុត្របន្ទិញព្រះអង្គបានប្រាប់ថាក្នុងមួយថ្ងៃយើងដើរយ៉ាងហោចណាស់ក៏បាន20គីឡូទៅ20គីឡូជាងដែលយើងរៀបចំរយៈពេល10ថ្ងៃគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ទៅនឹងថ្ងៃទិវាសិទ្ធិមនុស្សពិភពលោកនេះហើយដែលប្រពៃនេះនឹងធ្វើដំណើរឆ្ពោះពីខេត្តពោធិ៍សាត់សម្ដៅទៅរាជធានីភ្នំពេញគោលបំណងគឺធម្មយាត្រានឹងរៀបចេញចំនួន5ផ្លូវផ្លូវជាតិសំខាន់មានដូចជាផ្លូវជាតិលេខ1ពីទីក្រុងបាវិតឆ្ពោះមកទីក្រុងភ្នំពេញដែលឆ្លងកាត់ខេត្តព្រៃវែងផ្លូវជាតិលេខ3ពីខេត្តកំពតពោះមកកាន់រាជធានីភ្នំពេញដែលឆ្លងកាត់ទីរួមខេត្តតាកែវផ្លូវជាតិលេខ4ពីប៉មលាំងឆ្ពោះមកទីក្រុងភ្នំពេញដែលឆ្លងកាត់ខេត្តកំពង់ស្ពឺពីខេត្តពោធិ៍សាត់ពោះទៅកាន់រាជធានីភ្នំពេញដែលឆ្លងកាត់ខេត្តកំពង់ឆ្នាំងនិងផ្លូវជាតិលេខ6ពីកំពង់
ធំឈ្មោះមកកាន់រាជធានីភ្នំពេញតែឆ្លងកាត់ខេត្តកំពង់ចាមគឺតែគោលបំណងរបស់ធម្មយាត្រានេះយើងដើរធ្វើម៉េចឲ្យបានក្នុងមួយថ្ងៃ20គីឡូទៅ20គីឡូជាងដើររយៈពេល10ថ្ងៃដើម្បីជួបជុំគ្នាប្ររពទិវាសិទ្ធិមនុស្សសកលនៅរាជធានីភ្នំពេញយើងជួបជុំគ្នានៅរាជធានីភ្នំពេញបាទលោកទៀងសច្ចៈសូមលោករៀបរាប់ប្រាប់ថាតើនៅពេលដែលក្រុមធម្មយាត្រាសិទ្ធិយាត្រាដែលចេញដំណើរពីខេត្តពោធិ៍សាត់ហ្នឹងតើមានការឧបត្ថម្ភគាំទ្រពីនរណាដែរហើយនៅពេលដែលបងប្អូនមានជំងឺឈឺស្កាត់ហ្នឹងតើមានលោកគ្រូពេទ្យអីការពារទេបាទសូមបញ្ជាក់ថាក្នុងដំណើរធម្មយាត្រានេះយើងឃើញមានអង្គការសង្គមស៊ីវិលជាពិសេសគឺអង្គការសហប្រជាជាតិក៏បានតាមពីមានពីមុខពីក្រោយផងដែរបាទហើយក្នុងដំណើរនេះយើងឃើញមានឡានគ្រូពេទ្យសង្គ្រោះបន្ទាន់ក៏មាននៅក្នុងនោះដែរបាទហើយសូមបញ្ជាក់ថានៅតាមដងផ្លូវនៅពេលដែលក្បួនធម្មយាត្រាបានចេញយើងមានដាក់មេត្រូនៅលើរបស់កង់ដីដែលព្រះអង្គទេសនាបណ្ដាអប់រំអំពីសិទ្ធិបណ្ដានិងនៅពីក្រោយហ្នឹងចាក់មេត្រូបំពងសម្លេងពីក្រោយហ្នឹងអប់រំអំពីសិទ្ធិសេរីភាពនិងយល់ដឹងជាសកលអំពីការគោរពសិទ្ធិរបស់ខ្លួនឯងហ្នឹងហើយអ្វីដែលពិសេសទៅទៀតហ្នឹងគឺថាឃើញមានប្រសង់ហើយនឹងទឹកបរិស័ទដែលគាត់ចូលរួមក្នុងធម្មយាត្រាគាត់ដើរចែកធ្វើតាមដងផ្លូវចូលសំផ្ទះមីនីពីការគាត់សម្គាល់ជាសំខាន់ហ្នឹងគឺឃើញប្រជាពលរដ្ឋគាត់បានចេញតាមដងផ្លូវគាត់មានដងទឹកតកាដើម្បីនឹងឲ្យប្រសង់សូត្រមន្តកន្លោះទឹកដើម្បីពួកគាត់នឹងសុំសេចក្តីសុខសេចក្តីចម្រើនពីប្រសង់ហ្នឹងហើយក្នុងនោះយើងឃើញមានគាត់ប្រកេនជាថវិកាជាលុយជាកាក់ 10000 20000តាមរៀងផ្លូវនឹងរហូតមកដែរបាទជាចុងក្រោយនេះតើលោករដ្ឋចក្រមានពាក្យពេចន៍អ្វីបន្ថែមទៀតទេបាទខ្ញុំពុំមានពាក្យពេចន៍អ្វីបន្ថែមទេបាទប៉ុន្តែបើសិនជាមានព័ត៌មានលម្អិតណាមួយនោះខ្ញុំនឹងចាក់ទងទៅពេលក្រោយទៀតបាទអញ្ចឹងខ្ញុំសូមជម្រាបលាលោកទៀងសច្ចៈបាទសូមជម្រាបលាលោកពេជ្រសវណ្ណបាទជំរាបសួរលោកស្រីអ្នកនាងកញ្ញាដែលស្ដាប់វិទ្យុម៉ែប៉ុសជាទីមេត្រីឥឡូវនេះខ្ញុំបាទពេជ្រសវណ្ណបានចាក់ចងទៅអ្នកយកព័ត៌មានយើងគឺលោកអ៊ិតសុខាកំពុងតែយកព័ត៌មានចេញពីខេត្តកំពង់ស្ពឺដែលមានព្រះសង្ឃនិងអង្គការសង្គមស៊ីវិលសកម្មជនសិទ្ធិមនុស្សបានធ្វើធម្មយាត្រានិងសិទ្ធិយាត្រានៅខេត្តកំពង់ស្ពឺឥឡូវនេះដើម្បីឲ្យជាច្បាស់ខ្ញុំនឹងជួបលោកអ៊ិតសុខាបាទសូមជម្រាបសួរលោកអ៊ិតសុខាបាទខ្ញុំសូមជម្រាបសួរលោកពេជ្រសវណ្ណហើយក៏សូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុម៉ែប៉ុសទាំងក្នុងនិងក្រៅប្រទេសផងដែរបាទនៅព្រឹកនេះឃើញថាក្បួនធម្មយាត្រាសិទ្ធិយាត្រាចេញពីខេត្តកំពង់ស្ពឺនឹងតើលោកបានឃ្លាំមើលតើមានប្រជាពលរដ្ឋចូលរួមហើយអង្គការសង្គមស៊ីវិលនឹងចូលរួមនឹងតើប្រព្រឹត្តទៅដោយរលូនឬក៏យ៉ាងម៉េចបាទសូមជួយបាទអរគុណលោកពេជ្រសវណ្ណដោយសារតែថ្ងៃនេះគឺជាថ្ងៃមួយនៃដើមខែធ្នូឆ្នាំ2013ហើយក្រុមអង្គការសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋដែលបាត់បង់ដីធ្លីបានមូលមតិគ្នាដង្ហែពីបណ្ដាខេត្តនានាទៅជួបជុំគ្នានៅទីក្រុងភ្នំពេញនៅថ្ងៃទី10ធ្នូឆ្នាំ2013ដែលជាថ្ងៃទិវាគោរពសិទ្ធិមនុស្សដោយឡែកនៅក្នុងក្បួនធម្មយាត្រានៅថ្ងៃនេះបើតាមអ្នកស្រីទេវនីដែលជាអ្នកដឹកនាំធម្មយាត្រាហើយនឹងអ្នកស្រីយ៉ងបុប្ផាដែលទើបតែរួចពីពន្ធនាគារព្រៃសរកាលពីពេលថ្មីនេះបានប្រាប់ឲ្យដឹងថាធម្មយាត្រានេះបានចាប់ផ្ដើមឡើងពីម៉ោង 7:30 នាទីចេញពីទីលានសអំពើរបស់លីយ៉ុងផាត់ដែលគេស្គាល់ថាជាសអំពើមួយដែលរំលោភសិទ្ធិទៅលើប្រជាពលរដ្ឋយកដីប្រជាពលរដ្ឋដាំអំពៅដូច្នេះក្បួនដង្ហែបានចាប់ផ្ដើមពីទីលានចំការអំពៅរបស់លោកលីយ៉ុងផាត់ឆ្ពោះមកតាមដងផ្លូវសាធារណៈឆ្ពោះមកនៅចំនួន15គីឡូទៅ20គីឡូទៅសម្រាប់នៅពេលយប់តើលោកក៏មានឃើញថានៅពេលដែលធម្មយាត្រាសិទ្ធិយាត្រាកំពុងតែប្រព្រឹត្តទៅនៅព្រឹកនេះហ្នឹងតើមានឧបសគ្គអ្វីដែលរារាំងទេបាទតាមខ្ញុំសង្កេតមើលឃើញមិនមានការប៉ះទង្គិចគ្នាជាមួយនឹងអាជ្ញាធរមូលដ្ឋានទេហើយក៏មិនមានឃើញមានអាជ្ញាធរនឹងធ្វើជំរួលចរាចរណ៍ឲ្យក្បួនដង្ហែដែរប៉ុន្តែបើតាមក្បួនហ្នឹងមានប្រសង់នៅខាងមុខជាច្រើនអង្គរួមទាំងប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលចំនួនជិត100នាក់ឯណោះជាងចាប់អារម្មណ៍ទៅលើបងប្អូនពលរដ្ឋខ្មែរនៅតាមសងខាងផ្លូវមានការចាប់អារម្មណ៍ចំពោះក្បួនដង្ហែរបស់អង្គការសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋដែលបាត់បង់ដីធ្លីនេះហើយអ្វីដែលជាការចាប់អារម្មណ៍នោះបើតាមអ្នកស្រីទេវនីបានឲ្យដឹងអំពីគោលបំណងនៃការធ្វើធម្មយាត្រានេះគឺដើម្បីផ្សព្វផ្សាយនៅប្រវត្តិសិទ្ធិមនុស្សក៏ដូចជាផ្សព្វផ្សាយនៃការរំលោភសិទ្ធិមនុស្សរបស់អាជ្ញាធរមានសមត្ថកិច្ចរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលបានធ្វើកន្លងមកនេះគឺជាការចង់បង្ហាញអំពីទង្វើសកម្មភាពរបស់អាជ្ញាធរដែលមកធ្វើបាបប្រជាពលរដ្ឋជាពិសេសបងប្អូនពលរដ្ឋដែលនៅគុំអំលៀងស្រុកស្ដងខេត្តកំពង់ស្ពឺដែលទទួលរងនូវផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរពីការដណ្ដើមយកដីធ្លីពីសំណាក់អង្គការ
lý dùng phát đại dọc đây đầm bằng tới đòi mình cầm nòng cầm rồng lúc bạn បាទលោកអន្តខាសូមឲ្យលោកបញ្ជាក់ពីមូលហេតុប្រជាពលរដ្ឋនៅតាមដងផ្លូវហ្នឹងតើគេមានអបអរសាទរទេហើយត្រង់ថានៅពេលដែលធម្មយាត្រាសិទ្ធិយាត្រាដែលធ្វើដំណើរតាមផ្លូវហ្នឹងតើមានការឧបត្ថម្ភគាំទ្រពីនរណាមួយឬក៏មានថ្នាំពេទ្យឬក៏គ្រូពេទ្យនៅតាមព្យាបាលទេបាទ បាទអរគុណលោកពេជ្រវណ្ណដែលបានសួរសំណួរនេះចំពោះការឧបត្ថម្ភនៅជួសខាងវិត្រារបស់បងប្អូនពលរដ្ឋដូចជាអង្គការសង្គមស៊ីវិលនេះគឺមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋនៅតាមក្រុមខាងផ្លូវដែលគាត់ឃើញប្រសង់គាត់បានដាក់ទឹកសុទ្ធឬក៏បាយតាមអ្វីដែលគាត់អាចធ្វើទៅបានបាយអាហារអាចលើកក្រៅពីនេះគាត់បានរៀនពីគ្នាជាប្រាក់ដើម្បីទិញម្ហូបអាហារដើម្បីសិក្សានៅក្នុងការធ្វើក្បួនដង្ហែទៅមុខទៀតហើយសម្រាប់ក្រុមអង្គការសង្គមស៊ីវិលក៏មានការជួយជ្រោមជ្រែងផងដែរចំពោះការឃ្លាំមើលពីការដង្ហែក្បួនហ្នឹងហើយក៏បានផ្ដល់ជាអនុសាសន៍ថាយើងនឹងធ្វើប្រព្រឹត្តទៅដោយអហិង្សាដោយគ្មានហិង្សាគឺជាវប្បធម៌មួយយើងចែករំលែកគ្នាដោយមិនប្រើហិង្សាដូចជាធ្វើនៅពេលកន្លងមកជាពិសេសថាគឺបង្ហាញអំពីការរួបរวมគ្នាជាមួយនឹងព្រះសង្ឃប្រតាមបែបពុទ្ធសាសនាដែលទាមទារការគោរពសិទ្ធិមនុស្សនិងការបើកសិទ្ធិសេរីភាពផ្នែកការនិយាយស្ដីរបស់ប្រជាពលរដ្ឋនោះបាទលោកអន្តខាតើមានពាក្យពេចន៍អ្វីជាចុងក្រោយនេះបាទខ្ញុំសូមជម្រាបជូនអស់លោកអ្នកស្ដាប់ជាចុងក្រោយនេះថាបើតាមអ្នកស្រីទេវនីនិងអ្នកស្រីយ៉ាមបុផាគាត់បានឲ្យដឹងថានៅពេលដែលក្បួនដង្ហែបានបញ្ចប់ទៅរៀងរាល់ល្ងាចហ្នឹងគឺគាត់បានធ្វើវេទិកាជួបជុំជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីហ្នឹងហើយនឹងការរំលោភសិទ្ធិមនុស្សហ្នឹងដើម្បីចងក្រងហើយយកទៅដាក់នៅមន្ទីររដ្ឋាភិបាលនៅពេលដែលដើរចំនួន10ថ្ងៃជួបជុំគ្នានោះមកគឺយើងយកទៅដាក់ញ៉ាត់ដែលបងប្អូនមានបញ្ហាហ្នឹងយកទៅដាក់នៅរដ្ឋាភិបាលដើម្បីឲ្យជួយដោះស្រាយនៅបញ្ហាដែលកើតឡើងនៅពេលកន្លងមកជាពិសេសទៅលើបងប្អូនប្រជាពលរដ្ឋដែលប៉ះពាល់ទៅលើដីធ្លីដោយសារតែអង្គការលីយ៉ុងផាត់រោបយកដីដាំអំពើធ្វើស្កនោះបាទសូមអរគុណលោកអន្តខាដែលបានរាយការណ៍យ៉ាងបោះក្បាយអំពីសកម្មភាពរបស់ក្រុមធម្មយាត្រានិងសិទ្ធិយាត្រាចេញពីខេត្តកំពង់ស្ពឺបាទសូមជម្រាបលាបាទសូមជម្រាបលាលោកពេជ្រវណ្ណហើយសូមអរគុណអស់លោកអ្នកស្ដាប់ដែលបានតាមដានស្ដាប់តាំងពីដើមទីរហូតដល់ទីនេះចប់របស់វិទ្យុខ្មែរប៉ុស្តិ៍ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទយកការរបស់លោកសវណ្ណរិទ្ធីស្ដីអំពីប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីនៅភូមិលពីងក្នុងខេត្តកំពង់ឆ្នាំងកំពុងប្រឈមមុខនឹងបញ្ហាដាច់ស្បៀងអាហារចាចង់ដឹងថាតើបទយកការរបស់លោកសវណ្ណរិទ្ធីមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅពាក្យចាស់បុរាណមួយឃ្លាបាននិយាយថាធ្វើខ្សែខុសមួយឆ្នាំអាចនឹងត្រូវមួយឆ្នាំវិញតែបើរើសមេដឹកនាំខុសត្រូវវេទនាចាប់ពីតនឆ្នាំឡើងទៅគ្រាន់តែក្តីវេទនាដែលប្រជាពលរដ្ឋទទួលបានវាខុសៗគ្នាទៅតាមកត្តាសង្គមរៀងៗខ្លួនក៏លេចមកមើលសង្គមកម្ពុជាអ្វីដែលជាបញ្ហាក្តៅគគុកដែលមិនអាចពិនិត្យបានគឺការរំលោភបំពានដីធ្លីពីសំណាក់អ្នកមានអំណាចនិងឈ្មួញមានលុយធំៗមកលើប្រជាពលរដ្ឋទុនខ្សោយនិងក្រីក្រក្នុងនោះមានសហគមន៍មួយចំនួនដែលកំពុងកាយននាលតស៊ូមតិជាមួយរដ្ឋាភិបាលចំពោះវិបត្តិដីធ្លីរបស់ពួកគេរហូតធ្វើឲ្យផ្អើលទៅដល់សហគមន៍អន្តរជាតិងាកមកជួយឃ្លាំមើលដូចជាសហគមន៍បង្កក់ជាដើមផុសសំណាងក្នុងការតស៊ូមតិដើម្បីឲ្យមជ្ឈដ្ឋានជាតិនិងអន្តរជាតិគាំទ្រពុំបានកើតឡើងជាច្រើនមកលើសហគមន៍ដែលមានទំនាស់ដីធ្លីនៅប្រទេសកម្ពុជានោះឡើយតាមបណ្ដោយផ្លូវជាតិលេខ5ពីទីក្រុងភ្នំពេញទៅខេត្តកំពង់ឆ្នាំងប្រហែលជា60គីឡូម៉ែត្រប៉ុណ្ណោះគេនឹងបានឃើញភូមិលពីងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងក្នុងនោះមានអ្នកភូមិលពីងចំនួន52គ្រួសារដែលកំពុងមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុន KDC ដែលគេដឹងថាគ្រប់គ្រងដោយអ្នកស្រីជាខេងភរិយារបស់លោកសុយសែមអតីតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលដីដែលកំពុងមានទំនាស់មានរហូតដល់200ហិកតាវិបត្តិដីធ្លីរបស់អ្នកភូមិលពីងបានចាប់ផ្ដើមតាំងពីឆ្នាំ1996មកម្ល៉េះក្នុងនោះគេបានឃើញទុក្ខវេទនារបស់អ្នកភូមិលពីងទាំង52គ្រួសារមានដូចជាបាត់បង់ការងារប្រាក់ចំណូលប្រចាំថ្ងៃដីស្រែចម្ការនិងលំនៅឋានក្មេងៗបាត់បង់ការសិក្សាសមាជិកគ្រួសារខ្លះបានធ្វើចំណាក់ស្រុកទៅរកការងារធ្វើបាត់បង់សិទ្ធិក្នុងនាមពលរដ្ឋមួយដែលមានសិទ្ធិក្នុងការទទួលបានការគាំពារពីច្បាប់និងសិទ្ធិមានលំនៅឋានសមរម្យរស់នៅ
នឹងអ្វីដែលកាន់តែអយុត្តិធម៌មានពលរដ្ឋ6នាក់ត្រូវបានតុលាការកាត់ឲ្យមានទោសទៅតាមបច្ចេកទេសចាប់ពី1ឆ្នាំដល់6ឆ្នាំដោយភាពអយុត្តិធម៌បានអូសបន្លាយយូរទៅទើបធ្វើឲ្យអ្នកភូមិឡពីងមួយចំនួនក្នុងចំណោមទាំង52គ្រួសារដែលកំពុងមានដំណោះដីធ្លីជួបវិបត្តិគ្រួសារដូចជាមិនមានប្រាក់ចំណូលដើម្បីទ្រទ្រង់ជីវភាពគ្រួសាររហូតដល់មានគ្រួសារខ្លះចាប់ផ្ដើមអស់ស្បៀងចិញ្ចឹមជីវិតនិងបានស្វែងរកជំនួយសប្បុរសធម៌ផ្សេងៗដើម្បីបានបន្តជីវិតក្នុងការតស៊ូមតិដើម្បីសិទ្ធិលំនៅឋាននិងដីស្រែចម្ការកំពុងអង្គុយខេត្តបៅសីនៅពីមុខប្រាសាទចំណាស់មួយបុរសវ័យ55ឆ្នាំឈ្មោះសងសុងដែលទើបនឹងត្រូវបានឆ្មាំគុកដោះលែងឲ្យមានសេរីភាពបន្ទាប់ពីត្រូវបានសម្រាកក្នុងគុកអស់រយៈពេល6ឆ្នាំបានរៀបរាប់ទាំងទឹកភ្នែករលីងរលោងថាវាជារឿងអយុត្តិធម៌បំផុតសម្រាប់ជីវិតអ្នកភូមិឡពីងដីស្រែចម្ការត្រូវបានក្រុមហ៊ុនរំលោភបំពានយកធ្លាក់ខ្លួនក្រីក្រនិងត្រូវបានតុលាការកាត់ឲ្យមានទោសទៀតបាទកូនគ្រួសារខ្ញុំចាប់ផ្ដើមមានវិភាពចុះខ្សោយម្ដងតិចដល់គាត់បាត់បង់ដីធ្លីហើយនៅសល់ស្រូវអង្គដែលខ្ញុំបានធ្វើពីសម័យមុនគាត់ឈូសហ្នឹងគាត់ហូបបណ្ដឹងបន្តិចម្ដងរហូតដល់គាត់មានផ្ទះសម្បែងនៅគាត់នៅតាមម្លប់ឈើពឹងពាក់នឹងបែបផ្ទះកូនផ្ទះអីហ្នឹងរូបផ្ទះសម្បែងមកបានឈូសផ្ទះសម្បែងយើងប្រជាពលរដ្ឋយើងមួយចំនួនក្នុងនឹងផ្ទះមានប្រមាណក្នុងផ្ទះដូចជាផ្ទះអ៊ុនទុំផ្ទះពីទុននឹងហើយផ្ទះយុះតោហើយផ្ទះខ្ញុំនឹងផ្ទះទៅជួតហើយផ្ទះបងអូនខ្ញុំផ្ទៃមួយដែលគាត់ធ្វើនៅក្នុងដីហ្នឹងគាត់ថាយើងទៅធ្វើបំពេញនៅលើដីក្រុមហ៊ុនរបស់គាត់ប៉ុន្តែពិតដីនេះយើងក៏រៀនស្ដារនៅតាំងពីឆ្នាំ1982ដោយមានលិខិតស្នាមបញ្ជាក់ពីគុំឥឡូវពេលចេញពីពន្ធនាគារហើយឥឡូវចង់ដឹងថាជីវភាពយ៉ាងម៉េចដែរជីវភាពរបស់ខ្ញុំនេះគាត់តែមានតែពូជទេព្រោះនិយាយគាត់ដើរពឹងពាក់ដល់ពីសល់ស្រូវកស្រែទីទួចទូនឹងឃើញមានតែពូជនៅឡើយទេខ្ញុំមិនទាន់ដឹងថាគាត់នឹងសុំស្រែសុំភ្លឺគេធ្វើបានប៉ុន្មានគឺមិនទាន់ទេប៉ុន្តែស្រែរបស់ឯងខ្ញុំមិនទាន់បានធ្វើនៅឡើយទេព្រោះវានៅជាប់ពាក់ព័ន្ធប្តឹងសួរមួយតគ្នាតឡាការចាប់ដើមហៅសួរមួយមិនទាន់ដល់វិញខ្ញុំណាហើយមួយទៀតដោយសារប្រជាពលរដ្ឋដែលមានបញ្ហាឬចំនួនដីធ្លីនៅក្នុងភូមិឡពីងហ្នឹងមានទាំងអស់ចំនួន52គ្រួសារដែលមានបញ្ហាដីគេយកទៅបាត់អត់មានខ្សែធ្វើហើយកន្លងមកហ្នឹងក៏មានបានឃើញថាអាជ្ញាធរដូចជាភូមិដូចជាខាងថ្នាក់ក្រមគេចោះមកជួយរកដីផ្សេងដើម្បីឲ្យពួកគាត់បានប្រកបមុខរបរធ្វើស្រែចម្ការចិញ្ចឹមជីវិតទេដូចជាគ្មានទេបើតាមខ្ញុំនៅទៅទីនេះកាលពីមិនទាន់មុនចាប់ខ្លួនលុយស្ងៀតទេគឺគេចង់ចោទប្រកាន់យើងថាយើងនឹងប្តឹងគេពេកគេមិនរកគល់ឲ្យទេណារឿងនឹងបើគាត់អត់មានស្រែចម្ការធ្វើប្រកបមុខរបរចិញ្ចឹមជីវិតអញ្ចឹងហើយគាត់រស់យ៉ាងម៉េចដែរចឹងមិនដឹងជាម៉េចដែរនៅខាងផ្នែករដ្ឋាភិបាលហ្នឹងក៏ប្រជាពលរដ្ឋរស់យ៉ាងម៉េចទៅបានមានធ្វើបើជីវភាពរបស់គាត់ពឹងទៅលើការធ្វើស្រែចម្ការចឹងក៏រស់ខ្លះក៏មានសល់ស្រែទីទួយខ្លះក៏ស៊ីឈ្នួលគេទៅខ្លះក៏ដើរច្រូតពាត់អីឲ្យគេចឹងទៅតាមរបៀបកម្មករគេហ្នឹងណាដោយយាយខ្ញុំហ្នឹងគាត់ចាទៅចុះទៅចូលដល់ព្រៃភ្នៅហើយទៅជួយធ្វើគេធ្វើឯងនៅខាងបាត់បងអីហ្នឹងគេឲ្យទីទួយមកគាត់ទៅហូបមកពោះហ្នឹងគាត់ចិញ្ចឹមយាយចាស់ហ្នឹងផងចិញ្ចឹមចៅនៅពេលមានជំងឺចឹងបានលុយណាទៅជាបាននឹងវាអត់ទេមានតែកម្បាក់ពីបងប្អូនយើងដូចថាជួនរួនឈាមទាំងអស់ដែលនៅជុំវិញខ្លួននឹងគេជួយតិចតួចណែទៅគាត់អត់ដែរមិនដឹងដែរអ៊ំយល់យ៉ាងម៉េចដែរការបង្ើយតើមិនល្វីល្វល់របស់រដ្ឋាភិបាលខ្ញុំយល់ថារដ្ឋាភិបាលគាត់អាងតែមាត់ក្រៅប៉ុណ្ណោះទេគាត់ថាយើងមើលឃើញនឹងភ្នែកគឺជាក់ស្ដែងប្រជាពលរដ្ឋយើងមើលឃើញរាល់ថ្ងៃគឺយ៉ាងនេះឯងគឺយើងរស់ស្មើនឹងសម័យប៉ុលពតដែលបង្អត់បាយយើងតែគាត់យកដីអស់យើងក៏អត់បាយដែរបាទនេះគាត់រស់គាត់តែកណ្ដោទាំងនឹងស្លាប់តែប៉ុណ្ណោះទេតែប្រជាជនក្នុងភូមិរបស់ខ្ញុំមួយចំនួនខ្លះក៏ស្លាប់ខ្លះតែអីហើយគ្នាអត់បាយដូចជាបាទអស់ខឹមដូចជាអ៊ុំក្រោយដូចទឹកដល់គ្នារកទីតែកោះដីអីទីទួចហ្នឹងតែដល់ពេលវាខ្យល់អីទៅមិនបានមើលអីហ្នឹងទៅស្លាប់អស់ស្ថិតក្នុងវ័យ99ឆ្នាំលោកតាឈិតឈនមានប្រសាសន៍ឲ្យដឹងថាដោយសារតែទំនាស់ដីធ្លីបានធ្វើឲ្យកែវភ្នែកទាំងគូរបស់ភរិយាលោកតាងងឹតភ្នែកព្រោះតែអាជ្ញាធរបានចាប់អូសទម្លាក់ពីលើផ្ទះហើយបានដួលបោកត្រូវចង់ក្បាលបណ្ដាលឲ្យខូចភ្នែកមើលមិនឃើញរហូតមកដល់ពេលបច្ចុប្បន្ននេះលោកតាមានបញ្ហាដីធ្លីគេយកអស់ប្រមាណនេះហើយខ្ញុំអស់ពីហតាតែសបែងចង់ដឹងថាដីធ្លីរបស់លោកតាបានកាន់កាប់តាំងពីឆ្នាំណាមកណាអូវាយតាំងពីចុះពី
អាប៉ោតមកប៉ុន្តែគេឲ្យម៉ែខ្ញុំយូរហើយតាំងដូនីតាមកខ្ញុំកាន់ជាប់រហូតពីដើមនៅលើដីហ្នឹងតកមុខរបរដែរបាទធ្វើស្រែចការបាទអាស្រ័យផលហ្នឹងបានចិញ្ចឹមជីវិតទៅបាទដូងធីអីគេឆ្ងោអំពៅដល់ពេលក្រុមហ៊ុន KDC នឹងគេរឹបអស់យកទៅហ្នឹងហើយជីវភាពយ៉ាងម៉េចដែរបាទខ្វះខាតផ្ទះអត់នៅអីអត់មានអស់សង្ឃរស់យ៉ាងម៉េចបាទរស់នឹងសារថាអត់បាយអត់ទេហូបចេះកូនចៅឲ្យមកកំប៉ុងពីកំប៉ុងមកចេះដាក់ហូបទៅហើយមានជំងឺប្រចាំខ្លួនបាទមានតែគេបុកនេះអ្នកណាបុកពួកប៉ូលីសមិនបានប៉ូលីសបុកខ្ញុំនៅលើផ្ទះអូពេលហ្នឹងគេដេញចេញពីលើផ្ទះបាទហើយយកឲ្យព្រមចេញគេបុកឡើយបាទនេះត្រូវអត់នឹងអីសាហាមិនស្មើនឹងគ្នាសោះបាទឃើញទេហើយយាយខ្ញុំនោះគេចាក់តែលើឈើហ្នឹងវាខ្វាក់ផ្នែកទាំងពីរឡើយអូអញ្ចឹងលោកយាយខូចភ្នែកក៏ដោយសាររឿងបញ្ហាដីធ្លីគេរុញតម្លាក់ពីលើផ្ទះមកចំក្បាលខូចភ្នែកបាទខូចភ្នែកប្រហែលឆ្នាំហើយបាទជំងឺជក់រូសផ្ទះហ្នឹងចុះមានខាងថ្នាក់លើអីរដ្ឋាភិបាលគេចុះមករកយុទ្ធធរឲ្យអត់ទេលោកគ្រូអត់មានអីចាំមកក្របអត់ផងជាណាពីណាប្តីប្រពន្ធនឹងកូនបែកអត់ទៅនឹងក៏អត់បាយហូបក៏មានដែររត់ឆ្នាំចូលទៀនមកគ្មានរំបើហូបពុកមានអីអត់មានអីកទេក៏អត់ដេកខ្លាយក៏អត់ដេកពួយអត់ឡប់ក្របំណាពីដើមខ្ញុំចូលទីឡាគាត់គ្រប់គ្រាន់ដល់លើខ្វះខាតច្បាប់អញ្ចឹងបានន័យថាជីវិតរស់នៅក្នុងភូមិរស់ចាំតែក្តីស្លាប់គ្មានក្លឹមសារគ្មានអីគេទេបាទអត់មានក្លឹមសារណាលីហើយអត់ទេបាទឲ្យខ្មែរកៅទេជួយខ្ញុំផងខ្ញុំទៅវិទ្យាខ្លាំងណាស់ទុកលំបាករបស់អ្នកភូមិឡពីងមិនបានបញ្ចប់ត្រឹមនេះឡើយស្ត្រីវ័យ35ឆ្នាំឈ្មោះអ៊ុំសុភីបានបាត់បង់ការងារជាគ្រូបង្រៀនដោយសារបានរត់គេចចេញពីការតាមចាប់ដោយអាជ្ញាធរព្រោះតែដំណោះដីធ្លីអ្នកស្រីបានរៀបរាប់ទាំងទឹកភ្នែកថាស្ថានភាពគ្រួសារត្រូវធ្លាក់ដុនដាបតោកយ៉ាយ៉ាងខ្លាំងឆ្លៀតក្នុងឱកាសនេះអ្នកស្រីអ៊ុំសុភីបានអំពាវនាវរកជំនួយមនុស្សធម៌ពីសប្បុរសជនខ្មែរទាំងក្នុងនិងក្រៅប្រទេសសូមមេត្តាជួយមកដល់អ្នកភូមិឡពីងដែលកំពុងមានដំណោះដីធ្លីបច្ចុប្បន្នមានមុខរបរស្អីដែរចាកាលពីមុនខ្ញុំអតីតជាគ្រូបង្រៀនចាបច្ចុប្បន្ននេះខ្ញុំគ្មានការងារអីធ្វើទាំងអស់មិនបានមានការងារធ្វើចាដោយសារវិបត្តិដីធ្លីដោយសាររឿងបញ្ហាដីធ្លីត្រូវគេប្តឹងតាមចាប់ចងអញ្ចឹងខ្ញុំត្រូវមានការភៀសខ្លួនចាភៀសខ្លួនហើយត្រូវបាត់បង់ការងាររាល់ថ្ងៃនេះគឺលំបាកសពបែបយ៉ាងទាំងអស់កាលពីមុនខ្ញុំមានការងារធ្វើឥឡូវនេះការងារក៏គ្មានធ្វើដីស្រែក៏គ្មានចាអញ្ចឹងមានប្តឹងតែតុលាការគេជួយរកយុត្តិធម៌ចាខ្ញុំបានប្តឹងទៅដែរប៉ុន្តែគ្មានឃើញអ្នកណាគេចាត់ការហើយក៏គ្មានឃើញរដ្ឋអំណាចឃើញខាងអ្នកណាគឺមកជួយដោះស្រាយសម្រាប់ពួកក្រុមគ្រួសារនាងខ្ញុំដូចជាអ្នកភូមិឡពីងនឹងដែរក៏គ្មានឃើញអ្នកណាគេចុះមកដោះស្រាយទាំងអស់ចាខ្ញុំយល់ថារដ្ឋាភិបាលដូចជាគ្មានអើពើសម្រាប់អ្នកភូមិឡពីងខ្ញុំសោះពួកខ្ញុំជាម្ចាស់ឆ្នោតម្នាក់ដែរប៉ុន្តែគ្មានឃើញរដ្ឋាភិបាលឬក៏អាជ្ញាធរណាមួយមកដោះស្រាយអំពីវិបត្តិដីធ្លីរបស់ពួកខ្ញុំដែលមានភាពរ៉ាំរ៉ៃជាង10ឆ្នាំមកហើយចាខ្ញុំត្រូវគេឈូសឆាយផ្ទះចោលអស់ម្ដាយក្មេកក៏ត្រូវគេចាប់ដាក់គុកទៀតតើឲ្យខ្ញុំឈឺចាប់យ៉ាងណាការងារក៏អស់ធ្វើចាដីស្រែក៏គ្មានជីវភាពរបស់ឯងមិនដែរជីវភាពរបស់ខ្ញុំរាល់ថ្ងៃគឺយ៉ាប់យ៉ឺនបំផុតចាជួនកាលទៅបានប្តីទៅធ្វើការសំណងខ្លះទៅបានយកលុយមកទិញកោទិញអីហូបចឹងទៅកាលមុននៅជាគ្រូរៀនបានប្រាក់ខែប៉ុន្មានណាចាបានជាង100000គ្រាន់តែយើងកត់គង់កោខ្លះចឹងទៅណាហើយបានប្តីធ្វើស្រែរួមគ្នាទៅជីវភាពយើងមិនថាធូរធានណាស់ណាបានមកសំរុំអាចរស់នៅស្រួលតែយើងមានដីស្រែនិងមានការងារធ្វើឥឡូវនេះការងារក៏គ្មានធ្វើដីស្រែក៏អស់ចាអញ្ចឹងជីវភាពខ្ញុំគឺយ៉ាប់យ៉ឺនចារាល់ថ្ងៃនេះក៏មានបញ្ហាគម្រាមកំហែងសម្រាប់នាងខ្ញុំដែរមានពាក្យចាមរាមនិងមានអ្នកខ្លះហ្នឹងក៏ប្រាប់ថាឲ្យខ្ញុំនឹងប្រយ័ត្នប្រយែងខ្លួនទៅកុំឲ្យចេះតែហ៊ានចេញមុខតវ៉ាពេកប្រយ័ត្នជាប់គុកប្រយ័ត្នអីអញ្ចឹងណាចាមិនទាន់ចប់ទេរាល់ថ្ងៃខ្ញុំក៏ព្រួយបារម្ភពីសុខភាពក្រុមគ្រួសារខ្ញុំដែររាល់ថ្ងៃមានតែបន្តការធ្វើការតវ៉ាបន្តទៀតចារាល់ថ្ងៃនេះគឺខ្ញុំនៅធ្វើការតវ៉ាបន្តទៀតដែលអត់មានឈប់ទេព្រោះដីរបស់ខ្ញុំវាអយុត្តិធម៌កាលពីមុនមកយើងប្តឹងទៅតុលាការកំពង់ឆ្នាំងអំពីរដ្ឋវិនីហើយឥឡូវហ្នឹងគឺបញ្ជូនសំណុំរឿងរបស់ពួកយើងហ្នឹងឡើងទៅតុលាការភ្នំពេញទាំងអស់ចាដោយសារការខ្វះខាតនេះខ្ញុំសូមអំពាវនាវទៅបងប្អូនដែលនៅទាំងក្នុងនិងក្រៅប្រទេសសូមឲ្យជួយឧបត្ថម្ភក្រុមគ្រួសារពួកខ្ញុំនឹងក្រុមគ្រួសារទាំង52គ្រួសារនៅក្នុងភូមិឡពីងផងសម្រាប់ឲ្យគេគ្រប់គ្រងជួយជីវភាពរបស់ពួកខ្ញុំដែលខ្សត់ខ្សោយដោយសារវិបត្តិដីធ្លីនេះផងចាទុកលំបាករបស់ប្រជាពលរដ្ឋខ្មែរដែលមានដំណោះដីធ្លីនៅប្រទេសកម្ពុជាត្រូវបានគេមើលឃើញថាវិបត្តិដីធ្លីនេះចេះតែអស់បន្លាយរកទីបញ្ចប់គ្មានពីព្រោះភាគីដែលពាក់ព័ន្ធគឺជាមន្ត្រីអ្នកមានអំណាចនិងក្រុមហ៊ុនដែលមានអ្នកធំនៅកាងពីក្រោយ
គេនៅរងចាំមើលថាតើលោកហ៊ុនសែនដែលបានបដិញ្ញាចិត្តធ្វើកំណែតម្រង់ស៊ីជម្រៅមានប្រសិទ្ធភាពប៉ុណ្ណាបាទខ្ញុំសវណ្ណរិទ្ធិវិទ្យុខ្មែរប៉ុ KPR ធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងវិទ្យុខ្មែរប៉ុសូមជូនកិច្ចសម្ភារចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាររបស់លោកពេជ្រសវណ្ណជាមួយនឹងឯកឧត្តមប៉ែនសវណ្ណជាបេក្ខជនជាប់តំណាងរាស្ត្រខេត្តកំពង់ស្ពឺស្ដីអំពីព្រះសង្ឃរាជទេពវង្សដែលត្រូវបានហៅថាព្រះសង្ឃ7មករាចាចង់ដឹងថាតើកិច្ចសម្ភាររបស់លោកពេជ្រសវណ្ណជាមួយនឹងឯកឧត្តមប៉ែនសវណ្ណមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជំរាបសួរឯកឧត្តមប៉ែនសវណ្ណបាទជំរាបសួរលោកបាទខ្ញុំទទួលព័ត៌មានថាលោកឥឡូវនេះកំពុងតែនៅប្រទេសអូស្ត្រាលីពិតមែនទេបាទតាមព័ត៌មានថាប្រជាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកជាពិសេសនៅរដ្ឋ Florida ហ្នឹងបានធ្វើបាតកម្មប្រឆាំងនឹងព្រះសង្ឃរាជទេពវង្សដែលជាព្រះសង្ឃ7មករាក្នុងនេះតើលោកដែលជាអតីតជានាយករដ្ឋមន្ត្រីកាលពីទសវត្សរ៍ឆ្នាំ80 79ហ្នឹងតើលោកអាចដឹងពីប្រវត្តិខ្លះៗរបស់ព្រះសង្ឃទេពវង្សទេបាទសូមជួយខ្ញុំសូមជម្រាបជូននៅរឿងលោកទេពវង្សកាលពីដើមគាត់ជាប្រជាពលរដ្ឋមូលដ្ឋានសេរីរាជដល់ចំណងផ្នែកហមជំរាបចេញពីសេរីរាជទៅនៅជនបទខ្ញុំជួបនៅវត្តសេរីរាជនៅថ្ងៃ12ខែ6ឆ្នាំ1979ហើយខ្ញុំអត់ដឹងលោកសង្ឃទេលោកជាបាក់សក៏លំសរបស់ហើយសួរមិនដូចជាលោកនៅវត្តមិនបានអាត្មាលោកសង្ឃនេះអញ្ចឹងតែគុណលោកសង្ឃបើជាតែគុណវិទ្យាបុលនៅវត្តណាលោកថាបុលវត្តនេះហើយដល់នេះចឹងតែគុណចង់ទៅក្នុងបីលោកមិនបរិការណាតែអាត្មាចង់ទៅខ្ញុំទៅវត្តអាណាឡំវត្តលោកទេពវង្សគាត់គង់នៅទីនោះខ្ញុំเลยសួរតែគុណមិនមកដល់គង់ក្នុងបីវិញអាត្មាមកពីវិទ្យាមកដល់នេះខ្ញុំសួរពើតាមដឹងទេតែលោកគុណមកឲ្យបានមកដៃឆាយអមេរិកខ្ញុំនិយាយនោះហើយលោកលាវីមកវិញទេណាអាត្មាជីតែគោដល់អាត្មាជឿផងតាមដល់លោកបីហើយដល់នេះខ្ញុំញាក់ព្រឹកដែរលោកសង្ឃបោកប្រាស់ខ្ញុំទៀតដែរហើយខ្ញុំសួរតែគុណនឹកឡើងវិញតែគុណមុនមកជឿតែគោហើយតែគុណនៅចាំនេះចាំក្នុងគណៈនេះតែស្នាមមើលមកប្រហែលដែរបើយូរឆ្នាំមិនចាំមកទេដល់ខ្ញុំថាតែគុណខ្ញុំមិនណាជាអ្នកសង្ឃជាតិចាក់ពតវិញដល់មកហមហើយ7លក្ខណៈ3ពីនោះហើយតែគុណមកប្របីគណៈឃើញតែគុណឃើញពេលនេះនៅវត្តសេរីរាជអមានចង្ហាន់អមានតាចាអមានជាអស់វិញចឹងតែគុណទៅប្របីមកណាហើយដល់លោកថាពោមកអរគុណណាហើយដល់ខ្ញុំហៅឡើងយល់ថាខ្ញុំពីសេរីរាជប្របីប្រហែលសាប៉ានេះដល់ប្រហែលឆ្នាំក្រោយខ្ញុំទៅប្រជុំនៅនេះនៅវត្តលោកគង់លោកផងខ្ញុំលោកដាក់មកជើងដាក់តែគោអានេះគឺឃើញថាពិតខ្ញុំជួយលើគួនណាស់ដែលលោកទេពវង្សនៅគុណដល់ខ្ញុំសង្គ្រោះជាតិបច្ចាប្រពៃណីបានឡើងមកពី4នេះណានៅមានលោកតាទេពវង្សដែរហើយក៏មិនហេតុជាពិតថាខ្ញុំមិននាំលោកមកលោកពេញយកដល់ដឹកលោកមកបើលោកមិនដឹងនៅវត្តណាឡំអមានលោកសង្ឃមានសារអាចជឿអាចជាពេញខ្ញុំចាត់តាំងឲ្យកម្លាំងរបស់សម្រាប់បនអរគុណនៅវត្តបានបួនទៅការពិសេសទៅដើម្បីនឹកដល់គុណនៃនាំលោកមកបានខ្ញុំនិយាយលោកមកសួរឆ្លើយនិយាយអីឡើងណាខាង7មករាតែណាបង្កើត7មករាគឺខ្ញុំមកបានស្វណ្ណហើយចង់លើកសាសនាដែរគ្រប់គ្នាឡើងវិញហើយបងប្អូនផ្នែកនេះជួយលោកទេពវង្សទៅអរ៉ាមីទៅប្រមយ៉ាងផងព្រោះលោកមានពាក្យសម្ដីមកមិនថាទៅបាទចង់ឲ្យឯកឧត្តមបញ្ជាក់ពីព្រះសង្ឃរាជទេពវង្សហ្នឹងប្រជាពលរដ្ឋក៏ដូចជាពុទ្ធបរិស័ទនៅឯសហរដ្ឋអាមេរិកហ្នឹងចោទប្រកាន់ថាលោកហ្នឹងជាសង្ឃ7មករាហើយឆ្នាំ1979មកគឺមានប្រទេសយួនជាអ្នកនៅពីក្រោយខ្នងតើរឿងហ្នឹងរឿងពិតទេបាទអានេះគឺយួនមកចូលសង្ឃខ្មែរខាងខ្ញុំជាចលនាសង្ឃជាតិខ្ញុំមកបង្កើតពីគ្រូហើយបង្កើតពេលលោកកើតបាននយោបាយបានកងមករដ្ឋអមេរិកមានតែជួយណាដល់ខ្ញុំឡើងវាយមិនស្នាបតទេអបតមាន25ប្រពលហើយខ្ញុំនឹងស្នើពលយួនឲ្យជួយកម្លាំងតបបាយខ្មែរហមហើយដល់ខ្ញុំស្នើពលយួនគេជួយទៅគេថាប្រទេស
កម្ពុជាព្រឹកយ៉ាងតែបើខ្ញុំនឹងជួយចាស់ដល់យូរនេះគេថាចឹងហើយខ្ញុំដល់ខាងច្បាស់ណាជួយទៅវិញគេថាជួយចង់រកវិជាបុរដ្ឋអរចាផុតពីខ្លាយហោហើយបរិបទដាក់ពីទៅប្រទេសវាទៅតំបន់បានតែការពិតហើយបើបាក់រានេះគឺគេដែលកំណត់ដែលខ្ញុំកើតដល់សង្គមជាតិប៉ុន្តែដែលណាអិសរាជនយោបាយគាត់មិនហ៊ានលើកការពិតទេមិនហ៊ានលើកឈ្មោះខ្ញុំទេហើយថ្ងៃពីស៊ូថ្ងៃ7មករាបានលើកឈ្មោះខ្ញុំមិនតាមទូវិទ្យុអមានគឺសម្ដេចជាជួនខ្លួនឯងគាត់មិនចូលឈ្មោះខ្ញុំដល់ជួយ7មករាណាគាត់កោះចោលបានគឺប៉ុន្តែដែលប្រវត្តិសាស្ត្រចាឡើងចាច្បាស់លាស់ហើយដោយលោកទេពងគាត់មិនបានឈ្មោះខ្ញុំគាត់មិន7មករាប៉ុន្តែ7មករាមិនមហាតេជោទេគឺខ្ញុំបានបែរស្លាប់ខ្ញុំបាត់បរិសារបស់គេលើកខ្លួនឯងបាទឯកឧត្តមត្រង់ថានៅពេលដែលគណៈបកសង្គ្រោះជាតិបានរៀបចំធ្វើមហាបាតកម្មរយៈពេល3លើករួចមកហើយឃើញថាសម្ដេចសង្ឃទេពវង្សនឹងតែងតែប្រកាសថាមិនអោយព្រះសង្ឃចូលរួមនៅក្នុងមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិតើក្នុងន័យនេះតើឯកឧត្តមយល់ដូចនេះដែរបាទខ្ញុំឃើញថាលោកទេពវង្សជាគេក្បែរដែរការជឿចាប់នៅរបបម៉ែអស់ណាប៉ុន្តែបើរស់ឡើងវិញហើយយើងឃើញថាតែកាលគេចង់ទីមានសិទ្ធិសេរីភាពជាតិប្រទេសប្រកបនេះសម្រាប់ពលរដ្ឋប្រជាពលរដ្ឋហើយគណៈបកសង្គ្រោះជាតិសប្តាហ៍ខ្ញុំបានបញ្ជាន់អតីតធានបកប្រជាជនប្រជារដ្ឋនៃរបបសាធារណរដ្ឋជានៅកម្ពុជាហើយខ្ញុំចូលរួមក្នុងគណៈបកសង្គ្រោះជាតិសប្តាហ៍ជាឧត្តមទីប្រកាសរបស់គណៈបកសង្គ្រោះជាតិហើយលោកទេពវង្សហាមគាត់បណ្ដោយគេទីសិទ្ធិណាយរបស់ប្រជាពលរដ្ឋមិនអាចហាមគាត់បានទេបើហាមគាត់ចឹងដូចថាលោកសង្ឃទេពវង្សមិនទទួលស្គាល់ការពិតរបស់ប្រជាពលរដ្ឋហើយមិនចង់ជាព្រះសង្ឃជាស្ដេចសង្ឃនៃសុភវិរិទ្ធលោកច្បាស់របស់យ៉ាងនេះបាទក៏ទៅងាកបន្តិចទៅឯកឧត្តមបានមានប្រសាសន៍ថាឯកឧត្តមជាបេតា7មករាហើយក៏ជាបេតា2ធ្នូឥឡូវនេះគណៈបកប្រជាជនកម្ពុជាកំពុងតែរៀបចំអបអរសាទរនៅថ្ងៃ2ធ្នូនេះវាចាក់ចងទៅនឹងថ្ងៃ7មករាអញ្ចឹងក្នុងអត្ថន័យថ្ងៃ2ធ្នូហើយនិងថ្ងៃ7មករាហ្នឹងវាខុសគ្នាយ៉ាងម៉េចដែរសូមឯកឧត្តមរៀបរាប់ទៅឲ្យបងប្អូនទាំងក្នុងនិងក្រៅប្រទេសជ្រាបបាទមានថ្ងៃទាំងពីរដោយសារក្រោយ17មេសាឆ្នាំ1975គឺខ្មែរក្រហមគឺយកប្រជាពលរដ្ឋខ្មែរគ្រប់បញ្ហាធ្វើជាទៅកាត់សម្រាប់យ៉ាងរគិលស្រាប់ជា3លានដែរមិនលាន7ការគូសារទេ7មករានេះហើយតែណាព្រោះដើមខ្ញុំបានបែរស្វាងសំទទួលត្រូវចំពោះជាតិមេត្តាភូមិនៅក្នុងស្រុកនិងក្រៅស្រុកឲ្យយល់ដឹងច្បាស់ហើយគណៈបកប្រជាជននេះគឺបាក់ផ្សារចោល7មករាអត់មានបានស្វាងនេះក្នុងរាជអាវប៉ុននេះមានដល់4ណាដែលជួយដាក់ទី8ហ្នឹងក៏គាត់លើករៃក្តីថាគាត់ជាអ្នកសង្គ្រោះជាតិយើងស្ដាប់ការពិតរបស់ខ្ញុំលើកឡើងនៅតាមពវយូនេះលេខចំពីវនេះដល់បងប្អូនខ្មែរនៅក្រៅស្រុកយើងធ្វើឯកភាពគ្នាខ្មែរទៅជួយគ្នាដើម្បីសង្គ្រោះជាតិខ្មែរឲ្យចាក់ផុតពីតាមបានបងទាំងនេះហើយនៅរបស់ប្រតិការរបស់ពលរដ្ឋនេះខ្មែរយើងចង់ឃើញចង់រស់បានសន្តិភាពប៉ុន្តែសម្ដេចជាវងក៏លើកថ្ងៃ7មករាហើយ7មករាឲ្យខ្មែរអរគុណយន្តអាមតៈយន្តចូលស្រុកយន្តកាត់យកដីខ្មែរយន្តមកដល់ការងារខ្មែរហើយនៅនេះ7មករាអាមតៈមិនធម្មតាទេអ្វីគឺពិតជាការពិតតែដីសពថ្ងៃនេះនៅក្រោមអំណាចរបស់យន្តគេក្តោបហើយនេះអស់លោកឯណាត់នៅតាមសពថ្ងៃខ្ញុំនឹងឃើញការជិះចាប់របស់ប្រជាពលរដ្ឋសពថ្ងៃដល់ចូលស្រុកខ្មែរកំពុងពីវិញឥឡូវខ្មែររកសុខភាពដោយសារសុខលុយហើយយន្តចូលយកពីដល់ការងារខ្មែរតែខ្មែរទូចអត្តភាពជាតិគេធ្វើវិរិយជាតិឯងណាឲ្យដាក់ដឹកនាំស្វែងសបែសម្រាប់អាកមហាសានលេចូលនេះគឺហាក់ជានេះរបស់គាត់យ៉ាងឧត្តមប៉ុន្តែគំនិតរបស់គាត់គឺថោកទាបគឺបំរើយន្តឲ្យយន្តចូលពេញទៅនៃខ្មែរខ្ញុំជម្រាបបងប្អូនថារកសពថ្ងៃយន្តទៅពេញគ្រប់ខែទូទាំងប្រទេសទៅពេញមានដែរខែណាក៏មានដែរហើយយន្តនេះចង់យកទៅដីខ្មែរហើយចឹងមកខ្ញុំសូមជម្រាបបងប្អូនទៅស្ដាប់ខ្ញុំបាទដល់ជាចុងក្រោយនេះតើឯកឧត្តមមានពាក្យពេចន៍អ្វីដើម្បីផ្ញើសារទៅឲ្យប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសឲ្យមានជំនឿទុកចិត្តទៅលើឯកឧត្តមដែលជាអ្នកបង្កើតរណសេរសង្គ្រោះជាតិនៅឆ្នាំ1979ទសវត្សរ៍ទីឆ្នាំ80ហ្នឹងដើម្បីយល់ដឹងពីប្រវត្តិរបស់ព្រះសង្ឃរាជទេពវង្សបាទប្រវត្តិព្រះសង្ឃរាជទេពវង្សនៅជំរឿនខាងដើមវិញពេលនេះខ្វាយហំដូចរម៉ៃខ្ញុំទៅមើលឲ្យថាជារៀបដើម្បីឲ្យបងប្អូនថែរក្សាភាសាអង្គរជាប្រវត្តិសាស្ត្ររបស់ខ្មែរហើយជួយលោកតាទេពវង្សប្រវត្តិជារៀបបើក៏មិនទួស្គាល់ពិតហើយលោកសង្ឃទេពវង្សមកកាន់ពូសាសុំនិយាយរឿងពិតក៏មិនដឹងរឿងអីមិនសមហេតុសមផលក៏មិនអីលោកសង្ឃមិនដឹកខុសត្រូវហើយលោកទេពវង្សមិននៅខ្វៃដែរលោកចាស់ហើយគួរណាស់ចាស់ហើយយើងឲ្យកូនខ្មែរយល់ពីប្រវត្តិសាស្ត្រខ្មែរយើងក្នុងស្រុកក្រៅស្រុកយើងត្រូវរួមសាមគ្គីគ្នាដើម្បីការពារឲ្យមាន
ពុទ្ធរបស់យើងដើម្បីកុំឲ្យធ្លាក់ចូលក្នុងណាមរៈ សូមថ្លែងអំណរគុណដល់ឯកឧត្តមតែងសវណ្ណដែលបានធ្វើកិច្ចសម្ភាសជាមួយនឹងវិទ្យុខ្មែរប៉ុស្តិ៍បាទដោយពេលវេលាមានកំណត់ខ្ញុំបាទសូមជម្រាបលាបាទអរគុណលោកសូមជម្រាបលាបាទនីតិលិខិតមុនអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ចានឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់លិខិតមិត្តអ្នកស្ដាប់របស់លោកហែមវ៉ាន់ឆនប្រជាពលរដ្ឋរស់នៅប្រទេសបារាំងនិងជាអតីតកម្មាភិបាលកងយោធាពិសេសរបស់សាធារណរដ្ឋប្រជាមានិតកម្ពុជាភាគទី1ចាចង់ដឹងថាតើលិខិតមិត្តអ្នកស្ដាប់របស់លោកហែមវ៉ាន់ឆនពីប្រទេសបារាំងមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំបកណាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់អង្គនិងសូមគោរពបងប្អូនជនរួមជាតិខ្មែរទូទាំងពិភពលោកនិងសូមគោរពវិញ្ញាណក្ខន្ធវីរៈជនវីរៈនារីដែលបានបរិកម្មជីវិតក្នុងបុព្វហេតុជាតិគ្រប់ចំនួនរួមទាំងអ្នកដែលបានស្លាប់ក្នុងព្រឹត្តិការណ៍លើស្ពានកោះពេជ្រផងដែរកម្ពុជាចាប់តាំងពីបានបោះឆ្នោតក្នុងអាណត្តិទី5នាថ្ងៃទី28កក្កដា2013មកទល់ពេលនេះមានរយៈពេលជិត4ខែទៅហើយដែលកម្ពុជាមិនទាន់បានបង្កើតនៅរដ្ឋាភិបាលស្របច្បាប់មួយនៅឡើយទេហេតុនេះខ្ញុំបានចងក្រងអត្ថបទមួយក្រោមចំណងជើងថា63រូបតំណាងនៃសម្លេងខ្មែរគួរប្រកាសការពិតប្រាប់ពិភពលោកជាផ្លូវការនិងសូមអភ័យខន្តីទុកជាមុនប្រសិនបើមានការលើសលួសខ្វះខាតនៅចំណុចណានោះតទៅនេះខ្ញុំបាទសូមអានជម្រាបជូនដូចតទៅមុនពេលបោះឆ្នោតក្នុងអាណត្តិទី5នាថ្ងៃទី28កក្កដា2013នេះអង្គការ NDI និងអង្គការសង្គមស៊ីវិលឯករាជ្យជាច្រើនបានរកឃើញភាពមិនប្រក្រតីជាច្រើនករណីដែលធ្វើឲ្យខ្មែរម្ចាស់ស្រុកម្ចាស់នគររួមទាំងអន្តរជាតិផងនោះមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះវាសនានៃប្រទេសកម្ពុជាដែលត្រូវបានកសាងឡើងដោយលទ្ធិប្រជាធិបតេយ្យបែបយួនហាណូយខ្លែងភេទដែលផ្ទុយពីសន្ធិសញ្ញាអន្តរជាតិស្ដីពីកិច្ចព្រមព្រៀងទីក្រុងប៉ារីប្រទេសបារាំងនាថ្ងៃទី23តុលា1991បកប្រជាជនកម្ពុជាជំនួសមុខអង្គការលើយួនហាណូយបានពង្រីកពង្រឹងអំណាចវាទីនិយមប្រឡាយពូជសាសន៍យួនហាណូយពីមួយអាណត្តិទៅមួយអាណត្តិដែលក្រុងហាណូយមានមហិច្ឆតាលេបត្របាក់កម្ពុជារំលាយពូជសាសន៍ខ្មែរនៅក្នុងយុទ្ធសាស្ត្រក្តៅត្រជាក់ដោយដើរស្របទិសផងនិងបញ្ច្រាស់ទិសនៃគោលការណ៍លទ្ធិប្រជាធិបតេយ្យពិតប្រាកដផងដែលយើងហៅថាអាណានិគមនិយមបែបថ្មីក្នុងសតវត្សទី21នេះនៅកម្ពុជាដោយការមើលឃើញនៅស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាបានកំពុងធ្លាក់ចុះយ៉ាងដុនដាបបែបនេះកូនខ្មែរបានក្រោកឈរឡើងប្រយុទ្ធយ៉ាងអង្អាចក្លាហានក្នុងការតបតស្ដីពីជំហរបដិញ្ញាតស៊ូឬបំរាស់បញ្ចេញមតិស្រែកទាមទារសិទ្ធិសេរីភាពយុត្តិធម៌សង្គមដោយមិនខ្លាចញញើតក្នុងការពុះពៀរាល់ឧបសគ្គដែលយួនហាណូយបានកំពុងសាបព្រោះមកលើប្រជាពលរដ្ឋខ្មែរស្លូតត្រង់ទាំងផ្នែកសេដ្ឋកិច្ចទាំងការបំបិទសិទ្ធិសេរីភាពគំរាមកំហែងបំផិតបំភ័យលបលួចធ្វើឃាតតាមរយៈចារកិច្ចយួនហាណូយបង្កប់ខ្លែងភេទជាកងទ័ពខ្មែរប៉ូលីសទាហាន PM ឬជាជនស៊ីវិលដែលមានបកប្រជាជនកម្ពុជាជំនួសមុខអង្គការលើយួនហាណូយនឹងបានបន្ទប់បុគ្គលតួឯកនៃរដ្ឋាភិបាលភ្នំពេញខុសច្បាប់ជាតិនិងអន្តរជាតិនិងជាឧបករណ៍នយោបាយរបស់ខ្លួនយួនហាណូយនិងជាយុទ្ធសាស្ត្រខ្ចីដៃខ្មែរសម្រាប់ខ្មែរក្នុងរូបភាពបំបែកបំបាក់ផ្ទៃក្នុងដើម្បីបំផន់មតិជាតិខ្មែរនិងពិភពលោកឲ្យយល់ច្រឡំថាគឺជាបញ្ហានយោបាយដែលត្រូវដោះស្រាយវិបត្តិផ្ទៃក្នុងរបស់កម្ពុជាជាតិសាសន៍ខ្លួនឯងទៅវិញកូនខ្មែរបានក្រោកឈរឡើងមានដូចជាប្រជាកសិករកម្មករនិស្សិតបញ្ញវន្តគ្រូបង្រៀនសាស្ត្រាចារ្យព្រះសង្ឃប៉ូលីសទាហាន PM បានបញ្ចេញសកម្មភាពប្រយុទ្ធយ៉ាងអង្អាចក្លាហានតាមរយៈសន្លឹកឆ្នោតមួយសន្លឹកក្នុងការបំពេញតួនាទីរបស់ខ្លួនម្នាក់ដើម្បីផ្លាស់ប្ដូរប្រព័ន្ធនយោបាយយួនហាណូយត្រួតត្រានិងផ្លាស់ប្ដូរបុគ្គលតួឯកនៃមេរដ្ឋាភិបាលភ្នំពេញខុសច្បាប់ដែលជាឈ្នន់ឧបករណ៍នយោបាយរបស់បរទេសឈ្លានពានប្រឡាយពូជសាសន៍យួនហាណូយនៅកម្ពុជាខ្មែរបានបោះឆ្នោតជូនបកសង្គ្រោះជាតិដែលត្រូវបានបង្កើតឡើងក្នុងឆ្នាំ2012រវាងបកខ្មែរនិងខ្មែរអ្នកជាតិនិយមបកពីរបានបូកបញ្ចូលគ្នានិងមានចំហគោលដៅក្នុងការស្រោចស្រង់ជាតិខ្មែរឲ្យរស់ឡើងវិញឯបកប្រជាជនកម្ពុជាគឺជាបកបរទេសឈ្លានពានប្រឡាយពូជសាសន៍យួនហាណូយ
បានបង្កើតឡើងក្នុងឆ្នាំ1951ដែលមានមហិច្ឆតាលេខត្របាក់កម្ពុជាតាំងពីយូរយារណាស់មកហើយនោះក្នុងអាណត្តិទី5នាថ្ងៃទី28កក្កដា2013នេះខ្មែរយើងបានបែងចែកយ៉ាងច្បាស់រវាងមិត្តនិងសត្រូវសូម្បីតែខ្មែរដែលនៅក្នុងជួរនៃគណៈបកប្រជាជនកម្ពុជាយ៉ាងច្រើនសន្ធឹកសន្ធាប់បានបោះឆ្នោតជូនបកសង្គ្រោះជាតិស្រោចស្រង់កម្ពុជាជីកស្ដារសេដ្ឋកិច្ចលើកស្ទួយជីវភាពប្រជាពលរដ្ឋខ្មែរមានកម្មករកសិករមន្ត្រីរាជការប៉ូលីសទាហានគ្រូបង្រៀនPMជាដើមបើទុកណាជាមានការឆក់ប្លន់សន្លឹកឆ្នោតគំរាមកំហែងគ្រប់រូបភាពយ៉ាងណាក៏ដោយក៏មិនអាចផាត់ខាំងរារាំងនៅចរន្តខ្មែរស្នេហាជាតិនៃសន្ទុះទឹកចិត្តដ៏ក្លាហានដែលកូនខ្មែរបានបដិញ្ញាត្រូវផ្លាស់ប្ដូរប្រព័ន្ធនយោបាយត្រួតត្រាបំផ្លាញសម្រាប់ខ្មែរគ្រប់រូបភាពនេះបានជាដាច់ខាតការជឿជាក់ក្នុងការបដិញ្ញាចិត្តខ្ពស់បំផុតនៃកុលបុត្រកុលធីតាខ្មែរគ្រប់និន្នាការនយោបាយគ្រប់ចំនួនត្រូវបានទទួលជ័យជំនះយ៉ាងជាក់ស្ដែងនៃការបង្ហាញឆន្ទៈដ៏មោះមុតនៃខ្មែរម្ចាស់ប្រទេសម្ចាស់ឆ្នោតស្ទើរពេញផ្ទៃនគរដែលបានលើកជូនបកសង្គ្រោះជាតិដើម្បីស្រោចស្រង់នគររួចស្រេចនោះដែរកាលពីថ្ងៃទី28កក្កដា2013ដែលមានសមាជិកសភា63រូបជាតំណាងនៃសម្លេងរាស្ត្រខ្មែរម្ចាស់នគរអាស្រ័យហេតុនេះក្នុងនាមខ្ញុំបាទជាកូនខ្មែរមួយរូបមានកាតព្វកិច្ចបំពេញតួនាទីចូលរួមចំណែកជាស្មារតីនិងការលះបង់ចូលរួមរាល់សកម្មភាពផ្សេងៗដូចជាមានការរំលឹកស្ដីពីលទ្ធផលនៃការចរចារវាងខ្មែរម្ចាស់នគរអ្នកឈ្នះនិងសត្រូវប្រវត្តិសាស្ត្របរទេសយួនឈ្លានពានដែលត្រូវបានទទួលការបរាជ័យក្នុងអតីតកាលក៏ដូចជាក្នុងអាណត្តិទី5នេះដែរការចរចាលើកទី1គឺថ្ងៃ17មេសា1975កងទ័ពសាធារណរដ្ឋខ្មែរដែលដឹកនាំដោយលោកសេនាប្រមុខលន់ នល់បានលើកទង់ពណ៌សបញ្ជាក់បង្ហាញពីសញ្ញាដាក់អាវុធចុះឈប់បាញ់គ្នាដោយមានការយោគយល់ថាក្រុមខ្មែរម្ខាងទៀតក្នុងឯកសណ្ឋានខោអាវខ្មៅប្រមារំកដែលហៅថាជាក្រុមខ្មែររណសេរីឬខ្មែររំដោះដែលមានកងទ័ពយួនហាណូយ 70000 នាក់នៅពីក្រោយខ្នងផងនោះកងទ័ពសាធារណរដ្ឋខ្មែរលន់ នល់ក្រោយពីបានចរចាដាក់អាវុធចុះទូទាំង24ខេត្តក្រុងក្នុងប្រទេសកម្ពុជាមកស្រាប់តែឮសូរការប្រកាសពីក្រុមខ្មែរម្ខាងទៀតដែលមានឯកសណ្ឋានខោអាវខ្មៅបានប្រកាសតាមប្រព័ន្ធប៉ុស្តិ៍វិទ្យុផ្សាយសម្លេងនៅទីក្រុងភ្នំពេញក្នុងថ្ងៃ17មេសាដដែលនោះថាកងកម្លាំងប្រដាប់អាវុធរណសេរីរំដោះជាតិកម្ពុជាគឺឈ្នះដោយចុងកណ្ដុងគឺមិនមែនដោយការចរចាសន្តិវិធីនោះទេបន្ទាប់មកក្រុមខ្មែររណសេរីរំដោះជាតិកម្ពុជាដែលមានឯកសណ្ឋានខោអាវខ្មៅប្រមារំកដែលស្ថិតក្រោមបញ្ជាអង្គការលើយួនហាណូយនោះបានដេញបាញ់សម្លាប់កងទ័ពខ្មែរសាធារណរដ្ឋលន់ នល់ដែលមិនមានអាវុធនៅនឹងដៃថែមទាំងបានបាញ់សម្លាប់វាយទាត់ធាក់ព្រះសង្ឃខ្មែរដែលគង់នៅក្នុងវត្តនិងបានបាញ់សម្លាប់ប្រជាពលរដ្ឋខ្មែរស្លូតត្រង់ដែលទើសមុខទើសមាត់ពួកគេបានស្លាប់យ៉ាងអណោចអាធមសាហាវព្រៃផ្សាយយងខ្នងនៃក្រុមអមនុស្សចោលថ្មិលឥតសាសនាព្រឹត្តិការណ៍ខាងលើនេះគឺមិនខុសគ្នានឹងព្រឹត្តិការណ៍កាលពីថ្ងៃទី12វិច្ឆិកា2013នៅមុខវត្តស្ទឹងមានជ័យនិងក្នុងបរិវេណដែលមានក្រុមចារកិច្ចយួនហាណូយខ្លែងភេទជាក្រុមប៉ូលីសខ្មែរបិទបាំងមុខមាត់ដែលស្ថិតក្រោមបញ្ជានៃមេប៉ូលីសហាណូយយួនជួនសវណ្ណបានបាញ់សម្លាប់ស្ត្រីខ្មែរលក់បាយម្នាក់ឈ្មោះអេងសុខុមនិងវាយទាត់ធាក់ក្រុមយុវជនលក់ដូរអ្នករត់ម៉ូតូឌុបព្រមទាំងបានវាយដំលើរាងកាយព្រះសង្ឃខ្មែរបរិសុទ្ធដែលគង់នៅក្នុងកុដិទៀតផងនេះគឺជាទង្វើនៃក្រុមយួនជាកងចៅថ្មិលឥតសាសនានិងមិនខុសពីព្រឹត្តិការណ៍នាថ្ងៃ17មេសា1975នៅកណ្ដាលទីក្រុងភ្នំពេញនោះដែរការឈ្លានពានកម្ពុជានៃមេបនវិធីនិយមប្រឡាយពូជសាសន៍វៀតណាមយួនហាណូយនាថ្ងៃ7មករា1979ត្រូវបានមតិជាតិខ្មែរនិងអន្តរជាតិបានស្គាល់ទោសយ៉ាងពេញទំហឹងថែមទាំងមានការក្រោកឈរឡើងបង្កើតចលនាតស៊ូប្រដាប់អាវុធពីសំណាក់កូនខ្មែរគ្រប់និន្នាការនយោបាយគ្រប់ចំនួនរាប់ម៉ឺនសែននាក់ដែលមានមូលដ្ឋាននៅតាមបណ្ដោយព្រំដែនខ្មែរថៃចលនាខ្មែរតស៊ូប្រដាប់អាវុធមាន3ក្រុមក្រុមទី1មានឈ្មោះហៅថារណសេរីជាតិរំដោះប្រជាពលរដ្ឋខ្មែរហៅកាត់ថារជបខដឹកនាំដោយសម្ដេចបបរសេដ្ឋាសឿនសានបានចាប់បដិសន្ធិឡើងនៅថ្ងៃទី9តុលា1979ក្រុមទី2មានឈ្មោះហៅថាហ៊ុនស៊ិនប៉ិចបានចាប់បដិសន្ធិឡើងនៅថ្ងៃទី26មិនិនា
ដឹកនាំដោយសម្ដេចនរោត្តមសីហនុនិងក្រុមទី3គឺកងយុទ្ធមិត្តខ្មែរក្រហមបរិសុទ្ធបដិញ្ញាតស៊ូដោយប្រដាប់អាវុធរួមទាំងក្រុមខ្មែរក្រហមភ្នាក់រលឹកដែលជាអតីតខ្មែររណសេរីឬខ្មែររំដោះដែលធ្លាប់បានស្ថិតក្រោមបញ្ជានិងត្រូវបានចាញ់សល់អង្គការលើយួនហាណូយនោះបានបូកបញ្ចូលគ្នាជាកងកម្លាំង6ផ្ដុំតែមួយនិងស្ថិតក្រោមការដឹកនាំរបស់សាឡុតសហៅប៉ុលពតខៀវសំផនអៀងសេរីស៊ុនសេននួនជាតមុខក្តីនោះក្រុមចលនាខ្មែរតស៊ូប្រដាប់អាវុធទាំង3ប្រមុខដឹកនាំដែលមានសម្ដេចនរោត្តមសីហនុជាព្រះប្រធាននៃចលនាខ្មែរតស៊ូត្រីភាគីនេះចំណែកកងទ័ពខ្មែរដែលធ្វើការក្នុងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលស្ថិតនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាភាគច្រើនបានយល់ច្បាស់ពីតួនាទីរបស់ខ្លួនគឺបម្រើការពារជាតិសាសនាគឺត្រូវស្លូតបូតចំពោះប្រជាពលរដ្ឋខ្មែរស្លូតត្រង់និងគោរពបូជាសាសនាដោយយកព្រះពុទ្ធអង្គព្រះសង្ឃជាម្ចាស់ទីពឹងនោះប៉ុន្តែត្រូវមើងម៉ាត់ប្រយុទ្ធដាច់ខាតចំពោះសត្រូវប្រវត្តិសាស្ត្រយួនហាណូយឈ្លានពានកម្ពុជាគឺមិនសប្បាយចិត្តមិនគាំទ្រចំពោះវត្តមានកងទ័ពយួនហាណូយនៅលើទឹកដីខ្មែរដោយមានជាហូរហែយួនហាណូយខ្លែងភេទជាខ្មែរនៅកម្ពុជាក្នុងបច្ចុប្បន្ននេះចំណែកប្រទេសសូវៀតដែលជាក្បាលម៉ាស៊ីនគាំទ្រយួនហាណូយទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកសម្ភារៈយោធាចំពោះកងទ័ពយួនហាណូយឈ្លានពានកម្ពុជាបានត្រូវជួបវិបត្តិសេដ្ឋកិច្ចនយោបាយមិនអាចបន្តជំនួយគាំទ្រកងទ័ពយួនហាណូយជាង100,000នាក់នៅកម្ពុជាដែលត្រូវចំណាយថវិកាអស់ប្រមាណ$3 លានសហរដ្ឋអាមេរិកក្នុងមួយថ្ងៃនោះបានទៀតទេចំណែកចលនាខ្មែរតស៊ូប្រដាប់អាវុធត្រីភាគីវិញបានដាក់ពង្រាយកម្លាំងពាសពេញផ្ទៃប្រទេសកម្ពុជាបើការវាយប្រហារតាមក្បួនសង្គ្រាមទ័ពវាយឆ្មក់ប្រលេះគ្រាប់ពោតបានសម្លាប់កងទ័ពយួនហាណូយពី300ទៅ400ក្បាលក្នុងមួយថ្ងៃពាសពេញផ្ទៃប្រទេសកម្ពុជាដោយការបដិញ្ញាចិត្តខ្ពស់នៃការលះបង់សាច់ស្រស់ឈាមស្រស់នៃវីរៈកលបុត្រកុលធីតាខ្មែរគ្រប់និន្នាការនយោបាយគ្រប់ជំនាន់ក្នុងបុព្វហេតុដ៏ត្រឹមត្រូវខ្ពស់បំផុតក្នុងការសង្គ្រោះការពារជាតិមាតុភូមិកម្ពុជានិងការបរាជ័យនៃមេបនវាទីនិយមប្រឡាយពូជសាសន៍យួនហាណូយទើបមានកិច្ចចរចាដោយសន្តិភាពស្ដីពីកិច្ចព្រមព្រៀងទីក្រុងប៉ារីនាថ្ងៃ$23,1991ហេតុដូច្នេះកិច្ចព្រមព្រៀងទីក្រុងប៉ារីប្រទេសបារាំងស្ដីពីកម្ពុជាគឺមិនមែនកើតឡើងដោយឯងនោះឡើយពាក្យមួយឃ្លាត្រូវបានអ្នកប្រាជ្ញចែងថាចេះមកពីរៀនមានមកពីរកឯសិទ្ធិសេរីភាពក៏មិនមែនកើតឡើងដោយឯងដោយមិនបញ្ចេញសកម្មភាពជាក់ស្ដែងដោយមិនមានការលះបង់គ្រប់រូបភាពនោះដែរទើបបណ្ដាលឲ្យមានការចរចាលើកទី2បន្ទាប់ពីការចរចាលើកទី1នាថ្ងៃ17 មេសា 1975យុទ្ធនាការនៃការចរចាជាសម្ងាត់រវាងមេដឹកនាំយួនហាណូយនិងសម្ដេចនរោត្តមសីហនុជាព្រះប្រធាននៃចលនាខ្មែរតស៊ូប្រដាប់អាវុធត្រីភាគីបន្ទាប់មកក្រុងហាណូយបានបញ្ជូននាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាបុគ្គលតួឯកឧបករណ៍នយោបាយជំនួសមុខថ្នាក់លើក្រុងហាណូយបានជួបចរចាជាមួយសម្ដេចនរោត្តមសីហនុនៅទីក្រុងប៉ារីប្រទេសបារាំងក្នុងឆ្នាំ1987និង88នយោបាយនៃដំណាក់កាលតលច្រកនៃមេបនវាទីនិយមប្រឡាយពូជសាសន៍យួនហាណូយបានសម្រេចចិត្តដកកងទ័ពរបស់ខ្លួនចេញពីកម្ពុជាក្នុងឆ្នាំ1989ក្នុងយុទ្ធសាស្ត្រនៃឆាកល្ខោននយោបាយមួយដើម្បីបំផន់មតិជាតិខ្មែរនិងពិភពលោកការដកកងទ័ពរបស់ខ្លួនយួនហាណូយនៅពេលថ្ងៃក្នុងការបង្ហាញមតិជាតិខ្មែរនិងអ្នកសារព័ត៌មានបរទេសមួយចំនួនប៉ុន្តែពេលយប់ក្រុងហាណូយបានបញ្ជូនកងទ័ពថ្មីរបស់ខ្លួនចូលបង្កប់ក្នុងផ្ទៃប្រទេសកម្ពុជាវិញដដែលដូច្នេះការដកកងទ័ពយួនហាណូយចេញពីកម្ពុជាក្នុងឆ្នាំ1989នោះគឺគ្រាន់តែជាយុទ្ធសាស្ត្រនៃការចរចាក្នុងការផ្លាស់ប្ដូរកងទ័ពរបស់ខ្លួនយួនហាណូយប៉ុណ្ណោះដូនតាខ្មែរយើងបានផ្ដាំថាខ្មែរកុំចោលក្បួនយួនមិនដែលចោលពុទ្ធបុត្រឡើយក្រុងហាណូយបានប្រគល់តួនាទីចរចារវាងហ៊ុនសែនដែលជាកូនអុករបស់ខ្លួនយួនហាណូយជាមួយសម្ដេចនរោត្តមសីហនុជាព្រះប្រធាននៃចលនាខ្មែរតស៊ូប្រដាប់អាវុធត្រីភាគីដើម្បីយកលេសឲ្យពិភពលោកយល់ច្រឡំថាគឺជាបញ្ហានយោបាយផ្ទៃក្នុងរវាងខ្មែរនិងខ្មែរជាតិសាសន៍ខ្លួនឯងទៅវិញនិងក៏មិនខុសគ្នានៃការចរចានាថ្ងៃ17 មេសា 1975ដែលមានកងទ័ពយួនហាណូយ 70,000 នាក់
បានត្រៀមជាសម្ងាត់នៅពីក្រោយខ្នងនៃក្រុមខ្មែររណសេឬខ្មែររំដោះក្នុងឯកសណ្ឋានខោអាវខ្មៅក្រមារំកដូចគ្នានោះដែរកិច្ចព្រមព្រៀងទីក្រុងប៉ារីនាថ្ងៃ23តុលា1991ស្ដីពីសិទ្ធិសេរីភាពអធិបតេយ្យភាពឯករាជ្យជាតិកម្ពុជាដោយរួមទាំងបូរណភាពទឹកដីផងនោះមានកត្តាសំខាន់មួយទៀតគឺរាល់សិទ្ធិសញ្ញាណាដែលបានធ្វើឡើងមុននិងក្រោយរវាងទ្វេភាគីក្រុងហាណូយកម្ពុជាត្រូវទុកជាមោឃៈកិច្ចព្រមព្រៀងទីក្រុងប៉ារីនាថ្ងៃ23តុលា1991ស្ដីពីកម្ពុជាគឺពិតជាមានបណ្ដាប្រទេស18បានចុះហត្ថលេខាក្នុងការអះអាងធានារ៉ាប់រងគាំពៀកម្ពុជាក្នុងការផ្ដល់ជំនួយសេដ្ឋកិច្ចអភិវឌ្ឍសង្គមបំបត្តិអំពើពុករលួយបំបត្តិភាពក្រីក្រនិងមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌យុទ្ធសាស្ត្រនៃការចរចារបស់ខ្មាំងសត្រូវប្រវត្តិសាស្ត្រយួនក្រុងហាណូយបានប្រើភាសាផ្សះផ្សាជាតិបង្រួបបង្រួមជាតិសន្តិភាពសន្តិវិធីកសាងជាតិប៉ះពាល់សេដ្ឋកិច្ចចរចារវាងខ្មែរនិងខ្មែរកុំឲ្យបរទេសមាក់ងាយភាសាអស់ទាំងនេះហើយដែលជាឈ្នន់នយោបាយលេងសើចឡប់ឡែព្រោះវាមិនមែនជាបញ្ហានយោបាយរវាងខ្មែរនិងខ្មែរនោះឡើយការរំលាយជំរំនៃចលនាខ្មែរតស៊ូប្រដាប់អាវុធដែលមានមូលដ្ឋាននៅតាមបណ្ដោយព្រំដែនខ្មែរថៃដោយមានការគាំពៀពីរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រថៃផងទៀតនោះការរំសាយកងទ័ពខ្មែរតស៊ូប្រដាប់អាវុធមួយចំនួនច្រើនថែមទាំងមានការដុតបំផ្លាញអាវុធចោលរាប់ពាន់ម៉ឺនដើមផងទៀតចាស់លោកអ្នកនាងស្ដាប់ជាទីមេត្រីនាទីលិខិតមិត្តអ្នកស្ដាប់ដែលលោកអ្នកនាងទទួលបានតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះនៅថ្ងៃស្អែកសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់លិខិតមិត្តអ្នកស្ដាប់ភាគទី2ជាភាគបញ្ចប់សូមអរគុណជាកាដូបេះដូងឈឺចាប់ចាប់ទ្រង់ពួកចៅលួងជាតិក្រុមឯងខបបាត់រៀនគួរមិនកាត់ពួកខ្វាំងមានយានធ្វើពេលដាក់ស្នំរៀបការតុកធំទុកកលបៃស្មៀនបើបាត់ហើយតទៀតគឺពិតជាលេចលងអស់ជាតិស្លាប់ខ្មែរក្រែកអួនអំនួតឯងស្អាតនេះជ័យខ្លាំងខ្លាំងដាក់ជ័យលុយគេលួងដីរ៉ានឹងផ្ទុំពលរត់ដៃយំអត់ជ័យស្ដាប់ទេខ្ញុំនួនចៅក្រោយខ្មែរអើយអស់ហើយកូនធ្វើខ្ញុំគេបើមិនតមិនបានទេមួយកូនជាតិខ្មែរដោយមួយជីវិត2013សំលេងបងឆ្នោតរៀនបានអស់ដោតបោះជូនចង់គ្រួខ្លាំងដោមេ
អស់លោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងកញ្ញាបានប្រកបដោយសិរីសួស្តីនិងសុភមង្គលគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មីនៅថ្ងៃស្អែកទៀតសូម